ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសុខសប្បាយជាទេបាទជួបជាមួយខ្ញុំមកនៅ Secret ថ្ងៃនេះគឺខ្ញុំមានកិត្តិយសមក Live Video បងរៀនថ្ងៃនេះគឺបរិញ្ញាបត្រអនឡាញខ្ញុំបានត្រៀមមេរៀនមួយដែលខ្ញុំតែងតែរំលឹកបរិញ្ញាបត្រឲ្យបរិញ្ញាបត្រទៀតទៅដល់ដៃគូចែកច່າຍរបស់ផលិតផលភាសាសកលភាព প্রিম ៀមហើយវាជាការយល់ដឹងអំពី Marketing ទូទៅវាជាការយល់ដឹងអំពីការប្រើប្រាស់បណ្ដាញសង្គមទូទៅដើម្បីពង្រឹងអាជីវកម្មរបស់ខ្លួនឯង ដោយសារតែក្រឡងមកនឹងគឺមានបងប្អូនអ្នកលក់អនឡាញយើងជាច្រើនគឺគាត់បរាជ័យគឺគាត់អត់យល់ដឹងអំពីការប្រើប្រាស់បណ្ដាញសង្គមដើម្បីឲ្យអាជីវកម្មរបស់គាត់តํานើកកាលទៅចឹងមានអ្នកខ្វះខាតអ្នកខ្វះលក់ផលិតផលលក់សេវាកម្មទៅប្រើប្រាស់បណ្ដាញសង្គមនឹងអត់មានប្រសិទ្ធភាពហើយចេះតែ stress ចេះតែធុញថប់អាជីវកម្មបរាជ័យអញ្ចឹងសួរថាតើដើម្បីធ្វើអាជីវកម្មមួយជោគជ័យតើវាត្រូវការអីគេខ្លះបាទ ដោយ <laughs> ដ <laughs> ូចវីដេអូខ្ញុំឆាថ្ងៃមុនចឹងគឺថាអ្នកបរៀនអនឡាញលក់អនឡាញបង្កើតលុយលើវិថីអនឡាញហ្នឹងគឺពាក្យចិនពួកគាត់មិនមានចំនួនអនឡាញខ្លួនឯងទេពួកគាត់បើកបរៀនវគ្គហ្នឹងដើម្បីបោកប្រាស់តតគ្នាយកលុយពីកូនសិស្សហើយធម្មតាអ្នកលក់អនឡាញជួនកាលអ្នកខ្លះមានចំណេះដឹងនឹងមានកម្រិតគាត់ចូលរៀនមែនហ្នឹងគាត់បង់លុយ100 200ដុល្លារចូលរៀនទៅរៀនណា ရင်ដឹងស្អីស្អីណាអាគ្រូខ្លួនឯងនឹងអត់មានចំណុញផងហ្នឹងហើយបើថាគ្រូនឹងបង្រៀនអំពីយុទ្ធសាស្ត្រលក់អនឡាញបើថាគ្រូនឹងខ្លាំងបើកលក់អនឡាញខ្លួនឯងទៅលក់ផលិតផលមកលក់ស្អីលក់សេវាកម្មមកមាន business មួយទៅប្រើប្រាស់អនឡាញនឹងដើម្បីលក់ទៅបើថាខ្លាំងបើថាអត់មានចំណុញអត់មានអាជីវកម្មខ្លួនឯងហើយលក់តាមអនឡាញទេកុំបង្រៀនគេអីខ្មាស់គេខ្មាស់គេជឿខ្ញុំទៅកុំអីល្អជាង វាអត់មានលុយធ្វើមហាសថា័យអីលឺអាការបរិញ្ញាបត្រប៉ុណ្្នឹងនេះខ្ញុំមិនមែនគ្រូជោគជ័យទេហើយខិតអនឡាញខ្ញុំអាជីវកម្មក្រុមហ៊ុនរបស់ខ្ញុំក៏វាអត់តនជាអូជោគជ័យធំដុំអីណាស់ណាស់តែគ្រាន់តែថាវាតํานាការល្អទៅមុខនៅក្នុងរយៈពេលខ្លីអញ្ចឹងខ្ញុំនៅតែខិតខំប្រឹងរៀនបន្ថែមខ្ញុំបរិញ្ញាបត្រដៃគូចែកច່າຍរបស់ខ្ញុំបន្ថែមដៃគូចែកច່າຍរបស់ខ្ញុំខ្ញុំបរិញ្ញាបត្រហ្វ្រីហ្វ្រីអត់យកលុយផងធ្វើម៉េចលោកអនឡាញដាច់ធ្វើម៉េចអាជីវកម្មដើរ អាជីវកម្មវាមានច្រើនប្រភេទពេលបច្ចុប្បន្នអាជីវកម្មលក់ទំនិញលក់ទំនិញនៅតាមអនឡាញលក់ទំនិញនៅតាមអនឡាញគឺជាអាជីវកម្មមួយពេញនិយមហើយក៏វាសំស្របទៅនឹងបរិបទ COVID-19 ដែលមនុស្សគឺអត់ទៅផ្សារទិញកាអូស្មាតទូសញ៉ែអស់ទិញលីអូអស់ត្នប់ទិញតាមអនឡាញទេឥឡូវហ្នឹងទៅទិញកាអូឥឡូវទិញតាមអនឡាញទេអញ្ចឹងអាជីវកម្មមួយ ដែលអត់បានប្រើប្រាស់បណ្ដាញសង្គមដើម្បីប្រម៉ូទផលិតផលរបស់ខ្លួនឯងដើម្បីប្រម៉ូទសេវាកម្មរបស់ខ្លួនឯងគឺជា activities មួយដំណើរការយឺតមិនមែន activities មួយអត់ដើរទេប៉ុន្តែដំណើរការយឺតអត់បានប្រើប្រាស់បណ្ដាញសង្គមរបស់ខ្លួនឯងនឹងឲ្យមានប្រសិទ្ធភាពដើម្បីឲ្យ activities របស់ខ្លួនឯងនឹងដើរទៅមុខមានអតិជនស្គាល់កាន់តែច្រើនសុំឯតាខ្ញុំរងថ្ងៃអាចនិយាយថារៀងមានមុខមានមាត់គួរសមណាស់នៅក្នុងបណ្ដាញសង្គមទៅណាមកណាអញ្ចឹងមានគេគេស្គាល់ មានគេសួរមានគេញញឹមដាក់អីចឹងដែរប៉ុន្តែនៅតែខិតខំប្រឹងប្រែងរកយុទ្ធសាស្ត្រម៉េចដើម្បីធ្វើឲ្យ brand ភា premium នេះមានគេស្គាល់កាន់តែច្រើនបងប្អូនជួយシェាមេរៀនបរិញ្ញាបត្រថ្ងៃហ្នឹងគឺបរិញ្ញាបត្រយកលុយឯងប្រយ័ត្នតាខ្ញុំបើករៀនយកលុយតិចណោមនេះតបលមកមកថ្ងៃហ្នឹងគឺបរិញ្ញាបត្រចាញ់ពីលោកគ្រូរិនសុក្រិតលោកគ្រូវិថីជោគជ័យ បង្រៀនដល់លោកគ្រូវិធ <cười> <cười> ័យអញ្ញាមហាជោគជ័យរមសុក្រឹតនៅលើអនឡាញបង្រៀនដល់ខ្ញុំចាញ់ពីប័តសោតផ្តលហ្មងឲ្យមិនមែនប័តវិសាអត់មានបានរៀនឆ្លងកាត់ទេណាគ្រូនេះគឺគ្រូចាញ់ពីប័តពិសោតចាញ់ពីចំណេះឲ្យប័តពិសោតហ្នឹងមិនមែនប័តពិសោតធ្វើលំលំទេណាប័តពិសោតធ្វើការជាជា initiator បានន័យថាជាអ្នកផ្ដើមបដួចបដួចកាងារទាំងអស់ហ្នឹងឥឡូវឧទាហរណ៍ទៅ PNN តូតូ PNN គឺខ្ញុំទៅតំបងគឺការស وشial media ឲ្យគេអញ្ចឹងខ្ញុំធ្វើការស្និទ្ធជាមួយនឹង marketing department របស់ PNN ផ្នែក PR របស់ PNN អញ្ចឹងខ្ញុំក៏កាន់ប្រើប្រាស់ social media PNN TV ប្រើដឹងអំពីរបៀបសរសេរព័ត៌មានសរសេរ content របៀបកាន់ page ធ្វើម៉េចឲ្យមានភាពពេញនិយមការ post video ធ្វើម៉េចឲ្យវាទទួលបានការគ្រប់គ្រងពីសាធារណជន បន្ត ამ ទិញខ្ញុំក៏ធឺនឹងបានមួយឆ្នាំខ្ញុំក៏ទៅកាន់ជាមួយនឹងលោកគូបូណាកម្មវិធី Mission of the Week ដែលបងប្អូនមួយចំនួនគឺគាត់ឡប់ឃើញហើយ Mission of the Week គឺធ្វើជាកែហើយ TV show មួយដើម្បីអាននៅលើទូទោសអាននៅលើទូទោសដូចជាអត់តាន់មានសើគេស្គាល់ដាក់នៅលើផេក PNN អា PNN News ហ្នឹងគឺផេកហ្នឹងមាន content ច្រើនពេកមានអា লাই ញូស្នើមួយម៉ោងម្ដងម្ដងម្ដងហើយមានដាក់អូយព្រោះមានចោលភញុកនៅក្នុងផេកហ្នឹងពេក ខ្ញុំក៏ពិភាក្សាជាមួយនឹងលោកគូបូណាថាលោកគូខ្ញុំហ่าថាលោកគូเพจ A Mission of the Week កម្មវិធីល្អកម្មវិធីនឹងពិបាកផលិតណាព្រោះត្រូវចុកខែតអីធត់អញ្ញាញ៉ៃបើមិនទេយើងយកតដាក់នៅเพจ PNN News វាឥតទទួលបានការគ្រប់គ្រងខ្ញុំសឹកចិត្តខ្ញុំសូមលោកគូបកកើត Mission of the Week 1เพจ Mission of the Week 1ហ្មងเพจ Mission of the Week នឹងគឺខ្ញុំអ្នកបកកើតហ្មងខ្ញុំប្រាប់លោកគូបូណាអញ្ចឹងខ្ញុំថាទុកខ្ញុំអ្នកបកកើតខ្ញុំអ្នកកាន់ដើម្បីឲ្យ show របស់យើងនឹងទទួលបានការគ្រប់គ្រងច្រើន គបោណាក់គាត់ថាអូខេអត់អី secret ឯងបង្កើតហេសហៃកាន់ស្រាប់ហើយខាង marketing department គេ message មកខ្ញុំຕົងគេថា secret មិនបាន secret ឯងបង្កើត page ថ្មីអញ្ចឹងហៃ secret ឯងបង្កើត page ហ្នឹងមានមូលហេតុអីគេគេ email មកពងប៉ាំងពងប៉ាំងមិនបាន secret ឯងបង្កើត page mission of the week អញ្ចឹងមានមូលហេតុអីខ្ញុំថាមូលហេតុគឺខ្ញុំចង់ឲ្យ page ហ្នឹងមាន its personal branding ឲ្យមាន page របស់ខ្លួនឯងដើម្បី promote show ហ្នឹងឲ្យគេស្គាល់ច្រើនឲ្យគេចូលតែមើលទัวទស្សនាខាន rating ទัวទស្សនានឹងវាឡើង មកកាលណាយើងអត់បុកនៅលើស وشial media ទី Mission of the Week ហើយនៅលើទូទស្សន៍គេអត់សូវគេអត់សូវមើលអញ្ចឹងយើង post នៅលើស وشial media ផងយើង post នៅលើទូទស្សន៍យើងផ្សាយនៅក្នុងទូទស្សន៍ផងទៅវាមានគេមើលច្រើន rating វាឡើងបន្តមកទៀតកាលណាតើ secret ឯងបានអី post បើគាត់ណា show មាន3 episode អាមក episode មាន3 video ហ្នឹងខ្ញុំថាទុកខ្ញុំអ្នកកាន់គំរំ3 episode ហ្នឹងវាគ្រប់នៅក្នុងពេលមួយសប្តាហ៍បានន័យថាថ្ងៃនេះដាក់1 មកវីដេអូព្រោះធម្មតាមកធីវី শোর វាមាន3វីដេអូបាត់យោការហ្នឹងអញ្ចឹងថ្ងៃនេះដាក់មួយស្អែកឡើងដាក់មួយទៀតខានស្អែកឡើងដាក់មួយទៀតខានស្អែកមួយដាក់អេធ្វើប្រម៉ូដើម្បីធាមចេញសាបារាក្រោយអីមានព្រៀនបាត់អីហ្នឹងទៅដើម្បីឲ្យទស្សនិកជនចាំមើលនៅលើទូទស្សន៍អញ្ចឹងទៅមាន behind the scene មានរូបភាពបេសកកម្មក្រុមការងារមានអីអីហ្នឹងទៅដាក់ទៅ content ហ្នឹងគឺមួយថ្ងៃមួយថ្ងៃមួយថ្ងៃហ្នឹងទៅឲ្យឲ្យវាទៀងទាត់អញ្ចឹងទៅបើមានអ្នកមើលបងប្អូនណាបើកពឹបដាក់ ទោះណាគេមើលដាក់គេមើលដាក់គេមើលដាក់គេស្គាល់បានដាក់វីដេអូបងប្អូនស្រីសំណាងចូលទៅលេខ3 Mission of the Week នឹងដល់តារាដល់នារាគេមើលគ្រប់គ្នាស្គាល់ដឹងពីអា Mission of the Week នឹងបានគេជួយក្មេងស្រីសំណាងបានគេជួយនេះជួយនោះសាប់គ្រប់បែបយ៉ាងហ្នឹងអានឹងគេហៅអីគេបងប្អូនគេហៅ Social Media Marketing តែខ្ញុំចាញ់ពី PNN ខ្ញុំទៅក្រុមហ៊ុនរបស់អ្នកអង្គាគួយមីនលីខ្ញុំទៅនឹងគឺ Alien ហើយទៅតំបង ឧបវធរនៃការប្រើប្រាស់បណ្ដាញសង្គមក្នុងក្រុមហ៊ុនហ្នឹងគឺអត់ល្អខ្ញុំទៅដល់ខ្ញុំបដូរឲ្យធម្មតាការផ្លាស់បដូរវាលំ மா ចូលទៅឧបវធរយើងដងគេទៅដល់យើងប្រហែលថាអូអានេះគេអត់ផុសចឹងទេអូអានោះគេអត់ស្យ៉ាញ៉ៃចឹងទេអូអានេះគូបែងចែកផេកស្លាដោយផេកស្លាអាផេក AIS ដោយផេក AAS ផេក AI ផេកមោះលោកញ៉ាគឺតំណាងមោះអ្នកអុកញ៉ាផេក MGXTV គឺធ្វើវីដេអូជា TV show ផេកបោះ Community គឺធ្វើបែបនេះ Hi YouTube boss Thi MGQTV គួរធឿនចេះធឿនចេះឥឡូវបងប្អូនឃើញ YouTube MGQTV ប្រមាណ 100k subscriber ហើយ 200k subscriber 20000 follower ជាង Facebook page របស់ page Mission page របស់ MGQTV ពេលដែលខ្ញុំចេញមកការដែលខ្ញុំទៅកាន់ដបងគឺមានតែ20000 follower ទេ20000បាទ20000 follower ខ្ញុំចូលទៅមួយឆ្នាំឡើងជិត 100k ខ្ញុំទៅបាន2ឆ្នាំเพจมีเพจ MGCTV មានអ្នកទស្សនាសរុប122លាន view វីដេអូនៅលើเพจហ្នឹងដូច្នេះហើយបានបងប្អូនពីមុនដែលមិនធ្លាប់ឮឈ្មោះអ្នកអញ្ញាគួយមីនលីគឺធ្លាប់ស្គាល់ធ្លាប់ដឹងនេះដល់ណាគេក៏ស្គាល់ដែរអាเพจ MGCTV ខ្ញុំធ្វើ show មួយអ្នកអញ្ញាគួយមីនលីនោះណាគេក៏ស្គាល់អាហ្នឹងគេហៅអីគេគេហៅ social media marketing social media marketing គឺជាចំណែកមួយនៃ digital marketing Digital marketing នឹងស្អីគេគឺជាការផ្សព្វផ្សាយបែប digital បងប្អូននៅសុកសុកមានគេ call ទៅអើ alo ជំរាបសួរខ្ញុំមកពីក្រុមហ៊ុនធានារ៉ាប់រងអីហ្នឹងអាហ្នឹងគេហៅអីគេគេហៅ digital marketing បានន័យថាការផ្សព្វផ្សាយតាមបែប digital គឺ call direct ហ្មងអញ្ចឹងក្រុមហ៊ុនហ្នឹងគេសហការជាមួយក្រុមហ៊ុនទូរស័ព្ទដើម្បីបានលេខទូរស័ព្ទយើងហ្នឹងយកទៅ call អាហ្នឹងគេហៅ digital marketing តាម mobile phone អីបងប្អូនសែងទៀតក៏ស្ដាប់បន្តនេះខ្ញុំខ្ញុំមិនមែន lecturer ទេខ្ញុំខ្ញុំសុំទោសខ្ញុំមិនមែនជាជាគ្រូបរិញ្ញាបត្រមហាវិទ្យាល័យជាគ្រូផ្នែក marketing នេះខ្ញុំនិយាយតាមការស្ rawValue ការរៀបឆ្លងកាត់រៀនសូត្របន្តិចបន្តួចរបស់ខ្ញុំហើយនឹងបបពិសោធន៍បន្តិចបន្តួចអញ្ចឹងបើសិនយមានស្គងស្គងសុំទោសឲ្យហើយកុំប្រកាន់ណាប្រួយខ្ញុំមិនមែនគ្រូទេខ្ញុំគ្រាន់តែចែករំលែកបបពិសោធន៍ទេបាទអញ្ចឹង digital marketing ខលតាមទូរស័ព្ទ digital marketing ពាណិជ្ជកម្មនៅលើតួទោះ បងប្អូនដាក់ពាណិជ្ជកម្មនៅលើទូទស្សន៍ពងមើលរឿងភាកភាកភាកពងជក់ឧបត្ថម្ភដល់លោតពាណិជ្ជកម្មមកពឹបអានហ្នឹងគេហៅ Digital Marketing ក្រុមហ៊ុនគេធ្វើ Marketing តាមរយៈទូទស្សន៍ដាក់ពាណិជ្ជកម្មទៅមួយខែហ្មងម៉ោង5 time <imitation> <imitation> អាម៉ោង6ម៉ោង7ដល់ម៉ោង9កន្លះហ្នឹងហ្មងមួយខែ2000ដុល្លារអ៊ីចឹងទៅមួយខែ3000ដុល្លារអ៊ីចឹងទៅមួយខែ1000ជិនអ៊ីចឹងទៅនៅលើអីគេទៀត Email បាទ Email មាន Load Email មកឲ្យយើង Subscribe អីហ្នឹង ពォមានអីផ្សេងៗមកតាមអ៊ីមែលហ្នឹងលោតមកតាមអឺអឺ Facebook អីហ្នឹងអា Facebook ហ្នឹងគឺលោតតាមបែប social media ព្រោះ social media គឺវានៅក្នុង digital marketing មិនយ៉ាងបងប្អូនណានៅពេលដែលបងប្អូនយល់ពីអាហ្នឹងថ្ងៃក្រោយកុំថាឡៃធ្វើជាដៃគូចែកចែករបស់ពី premium កុំថាឡៃធ្វើតំណាងចែកចែកយកអាចចំណេះដឹងដែលបងប្អូនរៀនហ្នឹងយកទៅ implement <imitation> <imitation> យកទៅអនុវត្តជាមួយនឹងអាជីវកម្មរបស់បងប្អូននៅពេលដែលបងប្អូនយល់ដឹងពីអាហ្នឹង បងប្អូនរ៉ាន់ប៊ីសិនណែសខ្លួនឯងធ្វើប៊ីសិនណែសខ្លួនឯងបងប្អូនយល់ណាអូការនៅមួយបងសុក្រិតបងសុក្រិតប្រចាំចេះណែសូស셜មីឌៀនេះគេប្រើចេះណែវីដេអូគេតាក់ម៉ោងនេះណែផូស្ទ័រនេះគេសេចេះ1 2 3អីជន្តទៅទំលាប់ធ្វើឲ្យស្អាតអាននោះគឺជាចំណេះដឹងដែលបងប្អូនត្រូវកាត់ចាយទុនធានត្រូវតែរៀនអញ្ចឹងឲ្យបានពួកគ្រូជោគជ័យមួយចំនួនគេបើកវគ្គរៀនវិធីលូអនឡាញជោគជ័យអញ្ចឹងគ្រូលូអនឡាញមួយចំនួន ពេលអើធំឡើងបរិញ្ញខ្លួនឯងអត់តន់លក់អនឡាញអត់ដឹងទេអត់ដឹងថាលក់អនឡាញហ្នឹងគឺពិបាកនៅក្នុងការលក់យ៉ាងដូចម៉េចអត់ដឹងថាការប្រើប្រាស់បណ្ដាញសង្គមដើម្បីតែកទៀងចំណាប់អារម្មណ៍ដើម្បីតែកទៀងសេចក្តីទុកចិត្តរបស់អតិថិជនដើម្បីតែងផលិតផលនឹងមួយគឺវាលំបាកបបណ្ណាលំបាកខ្លាំងមែនតើលំបាកដូចបងប្អូនលក់ឯវ័ននៅតាមផ្លូវហើយបងប្អូនសែងថាបងឲ្យ បងតេងកាអើបងបងអឺពេលបងប្អូនដើរភាសាថ្មីអូនតេងកាអើអីអូនមើលសិនអីអូនមើលសិននៅដល់ពេលអូនដើរទៅរៀបផុតតិចឬគាត់រៀបហៅនតងរៀបព្រោះដូចបកក្រុមអូនចូលមើលសិនណានេះចូលមើលសិនណាអូຫມົດថ្មីថ្មីល្អអូនហើយតម្លៃធូថ្លៃទៀតតំយកមកដល់ឯអូនຫມົດអញ្ចឹងអានឹងគឺវាលំបាកជាអ្នកលក់ជាអ្នករកស៊ីគឺលំបាកមិនមែននៅសុកសុខ អូអតិជនមកចូលពេញហាងទេមិនមែនសុកសុកអូមានសាធារណជនមកគ្រប់ត្រោឯងវាត្រូវការការផ្សព្វផ្សាយវាត្រូវការយុទ្ធសាស្ត្រនៅក្នុងការតេកទាញចំណាប់អារម្មណ៍របស់សាធារណជនដើម្បីឲ្យគាត់ចាប់អារម្មណ៍ទៅលើ brand របស់យើងដើម្បីឲ្យគាត់ចាប់អារម្មណ៍ទៅលើចំនួនរបស់យើងវាប្របាក់អញ្ចឹងរកស៊ីវាប្របាក់អញ្ចឹងអញ្ចឹងឲ្យមិនម្នាក់រកស៊ីមកចំនួនធំ ដួលរលំអស់ហើយងាប់អស់ហើយការដែលយើងអាចរកស៊ីមានចំណូលប្រ pend នេះហៅថាសំណាងសម័យ Covid អូតាល់តម្លៃរាប់រយលានដុល្លារដួលភਿੰងអា Covid គេហៅថាករណីគេករណី100ឆ្នាំមានម្ដងយើងវាមិនដឹងដោយករណីរូស៊ីរូស៊ីទៅវាប្រទេសវាមានសង្គ្រាមករណីរូស៊ីរូស៊ីទៅវាមានរោគរាតត្បាតបាត់អញ្ចឹងអាហ្នឹងយើងមិនអាចបន្តអីប៉ុន្តែសម្រាប់អាជីវកម្មយើងនេះ ដែលអត់មានផលប៉ះពាល់ពីអាត្រូវបិទទៅអីនេះម៉េចបានយើងមិនខំម៉េចបានយើងមិនរៀនម៉េចបានយើងមិនព្រមរົບយុទ្ធសាស្ត្រដើម្បីឲ្យវាដើរតនការទៅមុខឲ្យវារីកចម្រើនអញ្ចឹងការប្រោសប្រាບັນាញសង្គមដើម្បីលក់ផលិតផលវីអត់មានអេកខអំពីការលក់ពពាយនេះនៅតាមផ្សារប៉ុន្តែគ្រាន់តែបងប្អូនពពាយនេះតាមអនឡាញបងប្អូនមានស្តុកនៅក្នុងផ្ទះអីវ៉ាន់មិនដាក់តាំងទេបងប្អូនដាក់តាំងវានៅលើណា លើបណ្ដាញសង្គមអញ្ចឹងបណ្ដាញសង្គមវាឆ្លោះបញ្ចាំងអំពីទំហំនៃអតិថិជនរបស់បងប្អូនទំហំនៃការគ្រប់គ្រងលើបណ្ដាញសង្គមរបស់បងប្អូនវាគឺឆ្លោះបញ្ចាំងអំពីទំហំនៃអតិថិជនគេហៅថា potential customer ណាអតិថិជនសក្តានុពលរបស់បងប្អូនបងប្អូនយល់ពាក្យ lain ហ្នឹងទេប្រជាប្រិយភាពនៅពេលដែលបងប្អូនតាមខ្លួនជាអ្នកលក់អនឡាញ នៅពេលដែលបងប្អូនតាមខ្លួនជាអ្នកលូអនឡាញប្រជាប្រិយភាពរបស់បងប្អូននៅលើបណ្ដាញសង្គមមានន័យថាអីគេ friend ទំហុំ friend ទំហុំនៃអ្នកតាមដានទំហុំនៃអ្នកស្គាល់ទំហុំនៃប្រជាប្រិយភាពនៃបណ្ដាញសង្គមរបស់បងប្អូនឆ្លុះបញ្ចាំងអំពីទំហុំនៃអតិថិជនរបស់បងប្អូនយល់ពាក្យ lain នឹងទេបាទតើនេះបងប្អូនតើនេះបាទបើ comment បើអត់ទាន់ចូល comment ណាបាទបើអត់ទាន់ comment អញ្ចឹងរៀនជាមួយແມ່គឺដឹងតែជួយចិត្តតំណងបានស َيْ ម៉ត់បាទអញ្ចឹងបងប្អូនតាងនេះការលក់អនឡាញនៅពេលដែលបងប្អូនបើកតូបនៅក្នុងភូមិឧទាហរណ៍បើកតូបដេប៉ូពេទ្យសិជ្ជៈមួយនៅក្នុងភូមិអញ្ចឹងបងប្អូនប្រកាសជីមើលឲ្យតើភូមិនឹងមានទំហំប្រជាសាស្ត្រយ៉ាងម៉េចមានប្រជាពលរដ្ឋរស់នៅអត់ប្រជាពលរដ្ឋរស់នៅក្នុងហ្នឹងសម្បូរបែបអត់ចាយលុយអត់សេដ្ឋកិច្ចនៅក្នុងភូមិនឹងដើរអត់អញ្ចឹងនៅក្នុងភូមិនឹងបងប្អូន មានប្រជាប្រៃភាពទេបងប្អូននៅក្នុងភូមិហ្នឹងចូលចិត្តបងប្អូនទេបាទអាការតបតែងតូបរបស់បងប្អូនហ្នឹងវាស្អាតទេវាគួរឲ្យចាប់អារម្មណ៍ទេហើយបងប្អូនខ្លួនឯងនេះល្អនឹងអនាម័យទេអាមហោបប្របមន់របស់បងប្អូនហ្នឹងវាឆ្ងាយដែរឬទេអញ្ចឹងនៅក្នុងភូមិបងប្អូនដឹងអំពីទំហំនៅអាតីតជនអញ្ចឹងឧទាហរណ៍ថាបើកហ្នឹងនៅក្នុងផ្លូវក្នុងភូមិហ្នឹងមានចរាចរណ៍កាត់ចុះឡើងចុះឡើងច្រើន តាអាចារ្យចរនោះវាផ្លូវលបឿនលឿនឬផ្លូវដែលមនុស្សអាចឈប់ចោលបានមានចំណត់ត្រឹមត្រូវដែរឬទេនៅក្នុងបណ្ដាញសង្គមបើសិនជាបងប្អូនប្រើចិត្តវិសាសពេលដែលបងប្អូនដើរចូលផ្សារបងប្អូនប្រើចិត្តវិសាសចងចាំចិត្តវិសាសហ្នឹងណាចងចាំចិត្តវិសាសនៅពេលដែលអ្នកលក់ហៅបងប្អូនបងប្អូនគលែកមើលគាត់នៅពេលដែលអ្នកលក់សំដីផ្អែមបងប្អូនគលែកមើលគាត់ថាតើ បបសិនជាបងប្អូនចាំចិត្តសាសហ្នឹងហើយយកមក apply মানে ថាយកមកអនុវត្តទៅលើការប្រើប្រាស់បណ្ដាញសង្គមបងប្អូននោះបងប្អូននឹងយល់នឹងយល់អំពីប៉ុន្តែ physical store মানে របស់បងប្អូនចូលផ្សារថ្មីឃើញតូបគេមានលក់អីលក់អីបងប្អូនឃើញនឹងភ្នែកបងប្អូនតែច្រើនញ៉ាំចូលញ៉ាំទៅគេហៅថារៀងຕົកចិត្តប៉ុន្តែនៅលើ online ទំនុកចិត្តគឺត្រូវការខ្ពស់ជាង physical store ឆ្ងាយណាស់ ការតែងតំណែងនៅលើអនឡាញអតីតជនគឺងាយក្នុងរោងការបោកប្រាស់កតានេះហើយតើមុននឹងតែងអីមួយនៅក្នុងសម័យ Digital បែបនេះគឺគាត់ត្រូវមើលថាតើម្នាក់នោះគួរឲ្យទុកចិត្តអត់ម្នាក់នោះមាន Profile Facebook សួរបួលទេម្នាក់នោះមើលចូលហើយគេចូលមើលនៅក្នុងរូបមានរូបភាពអីសួរបួលអត់មើលទៅធ្វើការងារអី លក់នឹងមានលេខជួស sap ស្រូប៊ូលនេះលេខជួស sap ខចូលអត់លក់នឹងមើលតើមានកាតមានអីស្រូប៊ូលទេការលក់អនឡាញគឺត្រូវការបែបនេះការលក់អនឡាញគឺត្រូវការបងប្អូនវិលទំនុកចិត្តកសាងទំនុកចិត្តពីសំណាក់អាតិជនឲ្យបានខ្លាំងជាងការបើកហាងនៅខាងក្រៅទៅទៀតអញ្ចឹងថាតើគួរប្រើប្រាស់បណ្ដាញសង្គមបែបណាដើម្បីឲ្យអាជីវកម្មរបស់បងប្អូននេះវាកាន់តែរីកចម្រើនក៏តើគួរមានច្រើនមែនតែនដែលខ្ញុំសូមសង្ខេបតិចតិច ឲ្យបងប្អូនងាយយល់ដើម្បីងាយស្រួលនៅក្នុងការປາປ្រះ social media គឺត្រូវបានចាត់ទុកថាជា brand marketing បានណាការປາປ្រះបណ្ដាញសង្គមគឺປາປ្រះដើម្បីដើម្បីអីគេដើម្បីក្រន់តៃជាការតេកទៀងចំណាប់អារម្មណ៍អំពីសក្ការអំពីអតិជនគោលដៅរបស់យើងដើម្បីឲ្យគាត់ចាប់ផ្ដើមចាប់អារម្មណ៍លើយើងនៅពេលដែលគាត់ចាប់ផ្ដើមចាប់អារម្មណ៍លើយើងពួកគាត់คล้ายទៅជាអ្នកតាមដានយើង from an unknown person ពីមនុស្សដែលបណ្ដាស្គាល់គ្នាคล้ายទៅជាមនុស្សដែលស្គាល់នៅលើបណ្ដាញសង្គមបងប្អូនចាំមកជួបក្នុងបណ្ដាញសង្គមសូមបងប្អូនព្យាយាមប្រើប្រាស់បណ្ដាញសង្គមរបស់ខ្លួនឯងដើម្បីកសាងមនុស្សដែលមិនធ្លាប់ស្គាល់គ្នាបាទដែលមិនធ្លាប់ស្គាល់គ្នាឲ្យคล้ายទៅជាអ្នកស្គាល់គ្នានៅតាមបណ្ដាញសង្គមដែលយើងហៅថា friend ឬក៏ follower ហ្នឹងឯងបន្ទាប់មកទៀតធ្វើឲ្យអ្នក ស្គាល់គ្នានោះคล้ายទៅជាអ្នកតាមដានយើងបាទ from a friend and then becoming a follower បាទជាអ្នកតាមតាមជាអ្នកតាមដានយូរយុទ្ធคล้ายទៅជាអ្នកគ្រប់គ្រងគ្រប់គ្រងយូរយុទ្ធคล้ายទៅជា customer from an unknown person then become a friend on Facebook on online on social media and then become a follower and then become a supporter supporter មានថាបងប្អូនផុសទៅគឺចាំ like ចាំ comment ចាំជួយ like ទឹកចិត្ត and then from a supporter to a what to a customer almost every customer are from you are supporter and you are follower អតិតិជនភិកចានគឺគាត់ខ្លាយបំលែងខ្លួនពីរអ្នកដែលមិនដាច់ស្គាល់គ្នាសោះមិនដាច់ស្គាល់បងសុក្រិតសោះស្ ياب ថ្ងៃនឹងឃើញវីដេអូមួយចាប់អារម្មណ៍គាត់ហ្មងតាមដានប៉ះនឹងមួយសិនចុចចុច like page ភឹបថ្ងៃក្រោយ post ទៀតចុងតាមពិតបងសុក្រិតមានលូសវូតាមានលូសវួយគេសវូភាព প্রিম ៀមអូតាមពិតប៉ះនឹងអ្នកអោស៊ីអញ្ចឹង เออมีនំចូលស៊ប៊ូចឹងអត់តន់ចាក់បារម្ភលឿស៊ប៊ូហ្នឹងចាក់បារម្ភថាបងសុក្រិតអូអូតាមពិតបងសុក្រិតแนะនំចូលស៊ប៊ូអូអ្នកអូស៊ីបន្តមកទៀតផោទៀតអូស៊ប៊ូបងសុក្រិតមានអាឯកទេសសម្រាប់ទប់ស្កាត់សក់ជ្រុះហើយនិងអាឯកទេសជាបានសក់ស្ងួតចំសើអញពងជ្រុះស្យ៉ាប់ផងអាអញឆាតទៅគាត់តិចសិនណាហឺសួរសិនសួរលេងបាទសួរលេងឲ្យគាត់ And then អានឹងមកដល់ដំណាក់ឯកាដំណាក់ការឯគេហើយ a follower a follower and then a supporter supporter ពេលដែលយើង follow អីពេលដែលយើងញ៉ៃអីទៅគឺគាត់ចាប់អារម្មណ៍គាត់តាមតាម and then បន្ទាប់មកទៀតគឺគាត់ចាប់ផ្ដើមคลายទៅជាអ្នកគមទ ્રોલ and then គាត់ឃើញញ៉ៃមានបញ្ហាសក់នៅណាតេងស៊ូវគាត់មិនឈុតសិននេះគឺជាវិធីនៃអញ្ញាជោគជ័យវិធីជោគជ័យនៃ business នៅលើ online មិនមែន វិថីជោគជ័យរបស់អេស thái วอลលៀនរៀនច្បាប់ជោគជ័យទេมันແມນទេมันញេអញ្ចឹងហើយបានតួជាអ្នកលក់អនឡាញហ្នឹងគាត់លក់ផលិតផលអត់មានគុណភាពមិនកະដហើយឲ្យតែហ្វេនហ្នឹងហ្វេនគាំមកបើគាត់ក៏ទិញហៃបច្ចុប្បន្ននេះអញ្ចឹងហើយបានអ្នកលក់អនឡាញទូបីជិគាត់មានរឿងអាស្រ័យយ៉ាងមិនកະដហើយទូបីជិគាត់ធ្វើឈួតឈួតលាប់លាប់យ៉ាងមិនកະដហើយនៅលើប្រដាយសង្គមគឺគាត់នៅតែលក់ដាច់អញ្ចឹងគាត់នៅតែលក់ដាច់ពួកអី ពួកគាត់មាន loyal customer មាន supporter រួយបាត់ទៅហើយពួកគាត់មាន fan នៅក្នុងកែហៅត្រជាគាត់ពួកគាត់ជា idol របស់ fan របស់គាត់បាត់ទៅហើយអញ្ចឹងនៅពេលដែលបងប្អូនគ្រប់តូនម្នាក់នឹងផ្កាប់មុខឲ្យគឺនៅតែតឹងអញ្ចឹងអកខលឯងមានរឿងឲ្យស្រើមិនក្តោនអញ្ចឹងមិនអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនអ្នក business online មួយចំនួនគាត់ជាយាមបង្កើតរឿង បងកើតរឿងឲ្យដើម្បីតេកទាញចំណាប់អារម្មណ៍ឲ្យសាធារណជនចូលទៅស្គាល់គាត់សិនតំបងគឺគេអត់ខ្វល់ទេគេអត់ខ្វល់ថាម្នាក់នឹងទិញមិនទិញទេសំខាន់ធ្វើអីឲ្យផ្ទុះមួយដើម្បីឲ្យមានគេទ្រូលដើម្បីឲ្យមានគេតាមដានឲ្យមានគេស្គាល់ and then ម្នាក់ស្គាល់នឹង become a customer មុនតំបងគឺ from an unknown person គឺអត់មានស្គាល់ទេមិនដឹងអ្នកនឹងណាគេទេស្រាប់តែផ្ទុះរឿងអាស្រូវមួយចុះម្នាក់នឹងណាគេយ៉ឹមជឿសាកបងប្អូនឬនឹងសឹកធ្វើរឿងអាស្រូវអីមួយមើល បាទធ្វើរឿងអាស្រូវអីមួយបែកបាក់គ្នាមួយពិភពមើលទៅណាមកលឿននឹងបើមានអ្នកតាមដានមានអ្នកអូស្អីឲ្យយើងឡាយឌ្រាម៉ាអីចឹងទៅឬក៏មានរឿងហេតុអីផ្សេងទៀតដាក់នៅក្នុងប្រដាងសង្គមបបផ្តុបបឹងទៅគេស្គាល់តើអ្នកខ្ញុំអត់ចង់ឲ្យ RC បែបអញ្ចឹងទេខ្ញុំចង់ឲ្យ RC ឲ្យគេស្គាល់តាមរយៈខនធិនដែលអបរំតាមរយៈការដែលយើងផ្សាយពាណិជ្ជកម្មឲ្យអបរំអញ្ចឹងហើយបាននៅលើផេកភីព្រីមៀមនេះ នៅលើភេកខ្ញុំនេះភីច្រើនវីដេអូគឺសិតតែអប់រំហើយនឹងកំ pl ែងតិចតួចនឹងតែប៉ុណ្្នឹងទេគឺអត់មានស្អីប្រេះផ្ដាសអាញ៉ាញ៉ាយពេញនឹងទេបាទអញ្ចឹងការប្រាប្រដានសង្គមរបស់យើងនៅពេលដែលបងប្អូនលូអនឡាញប្រដានសង្គមមិនជាហាងមិនអញ្ចឹងនៅពេលដែលប្រដានសង្គមខ្លះជាហាងតើបងប្អូនចង់ឲ្យហាងរបស់បងប្អូនមានលក្ខណៈបែបណាជាហាងដែលសិតតែអាចឆ្កែឬក៏ជាហាងដែលចូលទៅខ្លួនកោអូផ្កាចុះបងប្អូនចាប់លៃនឹងតលនេះ និពត្តិដែលបណ្ដាញសង្គមរបស់បងប្អូននេះមាន friend tag មានការចាប់រំ tag ពិតណាស់បងប្អូនត្រូវតែធ្វើយ៉ាងណាដើម្បីទាក់ទាញប្រជាប្រិយភាពឲ្យបណ្ដាញសង្គមរបស់បងប្អូនត្រូវតែមានការគ្រប់គ្រងមានការគ្រប់គ្រងតាមរយៈឯគេតាមរយៈផលិត content តែ content នោះមានឯគេខ្លះ content មានច្រើនយ៉ាងណាស់ដែលបងប្អូនអាចធ្វើបាន នៅក្នុងសុភើនេះគេបាននិយាយថា engagement ladder បានន័យថានៅពេលដែលបងប្អូនធ្វើអីមួយតាក់ទាញចំណាប់អារម្មណ៍មាន content ល្អៗនៅលើប្រដាញសង្គមបងប្អូនតាក់ទាញចំណាប់អារម្មណ៍អតិថិជនមកហើយអញ្ចឹងតើនៅក្នុងប្រដាញសង្គមបងប្អូនត្រូវធ្វើខ្លួនឯងនឹងជា idol មួយត្រូវតែធ្វើខ្លួនឯងឲ្យជាមនុស្សមួយដែលគេចាប់អារម្មណ៍អញ្ចឹងតាមរយៈអីគេបាទតាមរយៈអីគេតាមរយៈ ការផលិត content ការ post រូបភាពការធ្វើ video ការផលិតជាអត្តបទទៅໃສ່ជាអត្តបទការ live video អញ្ចឹងតើតាធ្វើម៉េចដើម្បីឲ្យបងប្អូនទទួលបានជាប្រយោជន៍ video គឺជា tool មានន័យថាជាឧបករណ៍មួយដែលធ្វើឲ្យបងប្អូនគឺឆាប់ត្រូវបានគេស្គាល់អញ្ចឹង video នឹងអាចជាអីគេដូចខ្ញុំជំរាបអញ្ចឹងហើយការផលិត video វាអាស្រ័យទៅលើព្រឹត្តិការណ៍ ព្រឹត្តិការណ៍អូទិយហោខ្ញុំលអូទិយហោបងប្អូនចាប់ lain នឹងឲ្យតោះណាខ្ញុំមនុស្សតែដឹងថាតើពេលព្រឹត្តិការណ៍មាននឹងកើតឡើងយើងគួរផលិតវីដេអូអីគេដើម្បីពាក់ទាញចំណាប់អារម្មណ៍អញ្ចឹងដូចថ្ងៃមុនសេក្រារីប្រកាសបោះក្រសួងថន dien ទឹកថាអាកម្ដៅ UV កម្រិត UV នឹងវាឡើងដល់កម្រិត10អាចប្រដៅផលប៉ះពាល់ដល់ស្បែកដល់ភ្នែក ខ្ញុំមិននឹកឃើញថាប្រជាពលរដ្ឋមកភៀកធំមិនស្គាល់អីទេ UV ធ្លាប់តើលឺកាមរស្មីអ៊ុលត្រាវីយូឡេតតាមផ្សាយពាណិជ្ជកម្មរបស់ ABB Cream មកអីហ្នឹងកាមរស្មី UV ធ្វើឲ្យរលាកស្បែកស្អីគេអា UV ហ្នឹងហើយចុះអាឡានដល់កម្រិត10ហ្នឹងវាធ្វើឲ្យប៉ះពាល់អីខ្លះហើយចុះអា UV ហ្នឹងវាមានប្រមាណកម្រិតមិនបាហ្នឹងមិនកម្រិត10ខ្ញុំអត់ចាំអាចហៅកាមេរ៉ាមែនណាច្រើនទេខ្ញុំចូលក្នុង TikTok ខ្ញុំថត ប៉ុន្តែមុននឹងខ្ញុំអាចធ្វើអញ្ចឹងបានតាខ្ញុំត្រូវធ្វើអីគេខ្លះខ្ញុំអានឯកសារចិត្ត10ទំព័រខ្ញុំអានឯកសារនិយាយពី UV ឯកសារបានពី Environmental Agency Protection ឯអេเจนទៅមានឯកសារយកទៅខ្ញុំអានអាហ្នឹងហើយខ្ញុំយកទៅនិយាយសម្ raí អញ្ចឹងវាត្រូវការអីគេវាត្រូវការចំណេះដឹងអញ្ចឹងតើបងប្អូនចំណាយពេលអានចំណាយពេលស្ដារជ្រាវ ចំណាយពេលដើម្បីថតវីដេអូដើម្បីដាក់នៅលើបណ្ដាញសង្គមមកខ្លួនឯងដើម្បីកសាងប្រជាប្រិយភាពរបស់ខ្លួនឯងនៅលើបណ្ដាញសង្គមតើបងប្អូនអាចទទួលបានប្រជាប្រិយភាពនៅលើបណ្ដាញសង្គមអញ្ចឹងអ្នកលូអនឡាញដតៃទៀតម្ចាស់ business ដតៃទៀតគឺគេប្រើអីគេគេប្រើ CSR មានន័យថាការចាយចំណាយការចាយទៀនសកម្មភាពសប្បុរសធម៌អីអីនឹងគេយកមកថតដាក់ដើម្បីអីគេ ណាម័យទី1គេធ្វើកម្មវិធីសបរសធម៌ព្រោះមនុស្សគេមានសបរសធម៌មួយទៀតគឺដើម្បីតេញប្រជាប្រិយភាពណាម័យឲ្យបងប្អូនស្គាល់ថាមនុស្សនេះគឺល្អមនុស្សហ្នឹងគឺធ្វើការសបរសធម៌មនុស្សហ្នឹងគឺជួយគេចេះជួយគេមនុស្សហ្នឹងមនុស្សគួរស្រឡាញ់គួរគោរពអូគាត់ធ្វើ business នេះអូហ្នឹងហើយបើតត់ទិញលុយហ្នឹងគឺល្អគាត់មានលុយគាត់ជួយគេដតៃទៀតអញ្ចឹងការធ្វើ video សបរសធម៌ហ្នឹងគឺជា tool មួយដើម្បីតេញប្រជាប្រិយភាពរបស់ខ្លួនឯងហើយខ្ញុំ អត់និយាយថាសបរសធរនោះមានក ोम ណងល្អមែនល្អតែសំខាន់អាហ្នឹងគឺជាតង្វើដែលគេធ្វើដើម្បីតេទៀងប្រជាប្រិយភាពហើយវាចេញពីចិត្តរបស់គេដែរគេចំណាយទុនធានក្រុមហ៊ុនមួយចំនួនអញ្ចឹងគឺគេដើរជួយអ្នកពិការអ្នកអីអីហ្នឹងទៅគេមានមូលនិធិដើរជួយដើរអីហ្នឹងទៅហើយគេថត់អាហ្នឹងយកទៅបោះដើម្បីអីគេដើម្បីបង្ហាញថាបុគ្គលម្នាក់ហ្នឹងជាម្ចាស់ក្រុមហ៊ុនមានចិត្តសបរសធរ ជះជួយអ្នកដតីជះជួយសង្គមហើយបានគេប្រម៉ូលអីអត់ទាំងអស់ហ្នឹងយកតែ apply ទៅបានអ្នកបានងាយជាអញ្ញាហើយអាហ្នឹងគឺចំណាយលុយដោយសារអីមកចាស់គេៗអ្នក business ហ្នឹងគឺគាត់ចិត្តធមែនហើយមួយទៀតបើចូលចិត្តធោះថត promote តិចទៅដើម្បីឲ្យគេស្គាល់ដើម្បីគេដឹងឲ្យគេចូលរួមអានេះគឺជាយុទ្ធសាស្ត្រមួយអញ្ចឹងដូចនិយាយបកទៅ YouTube វិញបកទៅ YouTube អញ្ចឹងខ្ញុំដឹងថា ខ្ញុំត្រូវការធ្វើអីម្យ៉ាងឯងដើម្បីបញ្យលទៅដល់សាធារណជនឲ្យគាត់យល់ថា UV នឹងអីគេចឹងខ្ញុំទៅអង្គុយអានសភៅអានអាយកសារទៅខ្ញុំតែញយនេះ UV កម្រិត10នឹងវាជួយវាធ្វើឲ្យប៉ះពាល់ដល់ចិញ្ចឹ UV វាមានពីកម្រិតទី1ដល់កម្រិតទី10អាកម្រិតទី1ដល់ទី3ទី2គេហៅថាកម្រិតទៀបអាកម្រិត3ដល់កម្រិត5ដល់គេហៅកម្រិតស្អីចឹងទៅកម្រិត5ដល់7កម្រិតអីនៅអាកម្រិត10នឹងគឺកម្រិតខ្ពស់ទីហៅកម្រិតខ្ពស់វាធ្វើអីគេ វាធ្វើឲ្យរលាកស្បែកវាធ្វើឲ្យខូចភ្នែកបើមិនចឹងគឺសម្លឹងចំព្រះអាទិត្យចំវាធ្វើឲ្យស្អីចឹងទៅហើយចឹងធ្វើម៉េចដើម្បីការពារពាក់កៅអៅឲ្យជិតជិតជិតទៅនៅក្នុងមុំលប់ទៅពាក់មួកទៅទៅទូឆាតទៅញ៉ាំទឹកឲ្យបានច្រើនទៅលៀមលែងការពារកម្ដៅថ្ងៃទៅអារឿងហ្នឹងគឺរឿងញាញញីដែលបងប្អូនអាចធ្វើបានប៉ុន្តែបងប្អូនស្រាប់តែអត់នឹកឃើញនិស័យបាត់ពិសោនតែធ្វើទៅខ្ញុំមកដាក់តាម TikTok ទៅខ្ញុំមកដាក់ទៅ ខ្ញុំមកដាក់តាមសេកគេតាម Facebook ទៅដល់ពេលខ្ញុំដាក់នៅក្នុង TikTok ល្បីមិធ្យមហ្នឹងងុំមកល្បីនៅក្នុង Facebook Page ខ្ញុំមាលាន view ជាងហើយជួយថាមាលាន view ហ្នឹងវាជួយធ្វើឲ្យភា premium លក់ដាច់ហ្នឹងវាមិនជួយធ្វើឲ្យភា premium លក់ដាច់ទេពីប្រុសអីវាជា indirect marketing ខ្ញុំធ្វើដើម្បីឲ្យគេស្គាល់ហ៎អូម៉ែអាហ្នឹងនរណាគេរិនសុក្រិតហ្នឹងនរណាគេចាំមួយនឹងនិយាយ UV ហ្នឹងក៏ត្រូវម្លេះអ្នកខ្លះចូលមកតវ៉ាអីទៅ ដំបិចបំផុសគំនិតនឹងថាឲ្យឲ្យមួយនឹងនរណាគេដល់ពេលហើយថ្ងៃក្រោយផុសទៀតដល់ពេលនរណាគេអញ្ជើញ follow ឲ្យមួយនឹងមួយមកតាមតាមថ្ងៃក្រោយវាចាញ់ទៀតចាញ់ទៀតថ្ងៃសិលមិញដោយសារតែផ្ទុះការតែកទៀងឲ្យរឿង Mart 711មានតម្រង់ជួចូលអីមានអីធ្វើសម្ណាក់ធ្វើអីហ្នឹងខ្ញុំគេថា Mart 711នៅមុខផ្ទះខ្ញុំនេះនៅមុខបរិយនេះនៅច្រកចូលនេះខ្ញុំអត់ទាំងទៅផង អញ្ចឹងខ្ញុំថាចាំឲ្យស្ងាត់តិចខ្ញុំទៅຖອດរូបភាពម៉ាកនឹងឲ្យមើលហ្មងមិនចាំមកឲ្យខ្ញុំចូលទៅຖອດទៅខ្ញុំចូលម៉ាកនឹងពាក់ម៉ាស់មួយគេមួយឯងយើងមើលទៅហើយຖອດទៅនេះបងប្អូននេះម៉ាក711ដែលគេតម្ងជួននឹងវាមាន1 2 3 4ចេះហើយម៉ាក711នឹងមិនមែនតាមពិតទៅវាមិនមែនលូកអីអស់ចាទេតែម៉ាកគេហៅថាម៉ាកអនុសាវរីពីជ្រឿនអ្នកស្គាល់ម៉ាក711គឺគាត់ទៅថៃមិនចេះបងប្អូនគាត់ឆ្លប់ទៅថៃ គាត់ទៅរៀនក្រដោយគាត់ទៅធ្វើការក្រដោយគាត់ទៅដើរលេងក្រដោយអញ្ចឹងគាត់ចូលចិត្តទៅម៉ាតហ្នឹងដោយសារម៉ាត711ទៅណាក៏ឃើញដែរនៅប្រទេសថៃព្រោះអាម៉ាតហ្នឹងវាស្រួលហូបតែញ៉ាំនៅប្រទេសថៃមកហូបអាហារសម្ប្រងអីអីសពគ្រប់វិលរបស់ថោកហើយវាស្រួលញ៉ាំទៅដោះគោស្រស់ អឺតោះគោជូនៅស្រុកយើងមកដោះ2000នៅថៃតែ1000ទេអញ្ចឹងខ្មែរយើងពេលទៅគឺចូលចិត្តទៅ Smart 7-11ហ្នឹងអញ្ចឹងខ្ញុំទៅថតវីដេអូមួយនេះបងប្អូននេះម៉ាក់ដាក់ទៅប្រហែល 500k 900k ជាងអញ្ចឹងដើម្បីអីគេទៀតដើម្បីបំផុសកំណត់ដើម្បីបំផុសថាឯងរិនជក្រិននៅណាគេម្នាក់ហ្នឹងនៅណាគេទៅថតវិញម្នាក់ហ្នឹងរូស៊ីតំណ្នាក់នឹងប្រធានក្រុមហ៊ុនសុក្រិន VIP Cosmetic ហ្នឹងអាហ្នឹងគេហៅ content អញ្ចឹងឧបករណ៍ បាទមកឲ្យបងប្អូនឆាប់ល្បីគឺវីដេអូវីដេអូវាអត់មានឯពិបាកទេស្មៃឥឡូវកម្មវិធីកាត់តមានពេញនឹង TikTok ក៏អាចកាត់តបានបងប្អូនមានតែ iPhone 1ឬក៏ទូរស័ព្ទធម្មតាមួយសំខាន់បងប្អូនចេះចេះធ្វើអត់ខ្ញុំអត់ចេះធ្វើទេបងហើយចុះ YouTube មិនក៏មិនមើលហើយដល់ពេលមើល YouTube ហើយកត់ទៅដើម្បីកាត់ត1 2 3 4ដាក់សភៅកាត់កាត់ឲ្យយកមករៀនធលថតមនុស្សវាអាស្រ័យលើការតាំងចិត្តវាអាស្រ័យលើ Commitment កាន់តាំងចិត្តរបស់បងប្អូនណាមីកសាង credit ខ្លួនឯងនៅលើបណ្ដាញសង្គមនឹងវាមានកម្រិតណាហើយបើស្ដីបងប្អូនអត់ដាក់សម្ពាធលើខ្លួនឯងអត់ចង់ចេះអត់ចង់ដឹងនៅតែអើយខ្ញុំមិនចេះទេខ្ញុំមិនចេះទេខ្ញុំមិនចេះទេអាវានៅតែមិនចេះជាងឯងអញ្ចឹងការសិក្សាវាត្រូវការការដាក់សម្ពាធ ការដាក់សម្ពាធលើខ្លួនឯងដោយកូនសិស្សតារៀននៅក្នុងថ្នាក់ចឹងបើគ្រូមិនដាក់ homework ឲ្យធ្វើមិនកំណត់ deadline ហ่าអាអូនឯងបើមិនជាមិនធ្វើអាហ្នឹងឲ្យឲ្យមុនថ្ងៃនេះទេដកពិន្ទុឯ50%អាអូនឯងបើមិនជាអត់ធ្វើអាហ្នឹងទេធ្លាក់ឯងរៀនដုတ်មួយឆ្នាំទៀតការសិក្សាការដាក់សម្ពាធគឺដើម្បីធ្វើឲ្យបងប្អូននឹងយល់ដឹងថាកិច្ចការងារឯក្រដាស់បើមិនមានសម្ពាធទេមនុស្សវាខ្ជិលមនុស្សវាមិនធ្វើមនុស្សវាមិនតាមមនុស្សវាមិន ម៉ែណេះសុកសុកទាញសភៅមកអង្គុយអានទេតាល់តែមានអ្នកដាក់សម្ពីតអញ្ចឹងដូចខ្ញុំអញ្ចឹងខ្ញុំដាក់សម្ពីតឲ្យបងប្អូនធ្វើដាក់សម្ពីតឲ្យបងប្អូនលក់ដាក់សម្ពីតឲ្យបងប្អូនយល់ដឹងអំពីការងារហោស៊ីទាំងអស់ហ្នឹងទៅបងប្អូនរីកចម្រើនដល់ពេលរីកចម្រើនរីកចម្រើនណាស់គេហើយឥឡូវនេះរឿងថតវីដេអូធ្វើ content អញ្ចឹង ប <middly> <tiếp> ្រាប់ផាត់ៗទៀតរបៀបធ្វើកុំវីដេអូនោះ1 2 3 4ហ្នឹងនិយាយមួយមើលតាមេនិយាយទៅនិយាយគាត់និយាយក្នុងដំណងណេះណាអាពេលនិយាយគេមាន tone របស់គេទៀតបងប្អូននេះ1 2 3ហើយមើលអ្នក online influencer អ្នកធ្វើគេហៅស្អី social media influencer នៅក្នុង social media ហ្នឹងទៅគេនិយាយម៉េចមិនហ៊ានតាមគេទៅពុតតាមគេទៅដល់ពេលដែលបងប្អូនចេះហ្នឹងទៅជាចំណៀងវាទៅជាអីគេវាទៅជាចំណងចំណោចចាត់ដឹងដល់ខ្លួនឯងចូលចាត់អីចូលចាត់អីដល់ពេលទៅជាចំណងចំណោចចាត់ វាទៅជា creativity ពីអត់ចេះអីសោះហ៊ានធ្វើដែរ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 ធ្វើហើយធ្វើទៀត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 ធ្វើហើយធ្វើ មិនហើយទៅជិះចំណងចំណងវិទ្យាភាពឆ្នៃប្រដិនអត់ចេះធ្វើវីដេអូទេមេអើយអត់ចេះឡាយទេមេអើយអត់ចេះញ៉េទេមេអើយហើយបើអត់ចេះញ៉េមិនក៏មិនរៀននិយាយហើយជិះបើអត់ចេះធ្វើវីដេអូមិនក៏មិនរៀនធ្វើវីដេអូអានឹងតើរៀនធ្វើមិនវាចេះធ្វើវីដេអូទៅនិយាយទៅបើអត់ចេះស្មើ YouTube ទៅចុចទូរស័ព្ទទៅកម្មវិធីទូរស័ព្ទឥឡូវវាមិនដូចសម័យមុនតើថតកាមេរ៉ាមានកម្មវិធីកាត់តគុំព្យូទ័រតម្លៃរាប់ពាន់ដូចខ្ញុំឯណា ខ្ញុំកាត់តួសัพท์លឿនខ្ញុំបោះភ្លាមភ្លាមវាស្រួលអាហ្នឹងគេហៅអីគេជា tool មួយដើម្បី promote គេឈ្មោះ promote credit ខ្លួនឯងនៅលើបរិយាជនហិចឹងស្រួលថាបងប្អូនលក់ភា premium ហ្នឹងអញខ្វល់ចាំអញចាំមិនចាំបីទៅនៅលើបរិយាជនអញមានចំនួន credit អស់ទេបាទបើបងប្អូនមានចំនួនចំនួន credit ហើយមិនបាច់ផ្ដោតលើ online ក៏បានដែរតែប្រយ័ត10ឆ្នាំក្រោយដើរក្រោយគេប្រយ័ត10ឆ្នាំក្រោយដើរក្រោយគេ ពួកអីបច្ចុប្បន្នមនុស្សគឺប្រើប្រាស់ social media ងប់ព្រោះមួយ social media អីទាំង Facebook ឯងក៏មើល Facebook ដែរអញ្ចឹងមិនស្ដីនេះបងប្អូនលក់អង្កោបងប្អូនលក់អង្កោអញមានម៉យស្រាប់ហើយអញមានម៉យស្រាប់ហើយប៊ីសិនឯងក៏ងប់ដែរបងប្អូនឲ្យតែដាល់អត់ទាន់គេប៊ីសិនឯងក៏ងប់ដែរក្រុមហ៊ុនទូរស័ព្ទ Nokia ទូរស័ព្ទដល់3មហាសែនដល់3 brand ដល់3ថ្លៃថ្ណោនៅលើโลก គង់ងប់អត់ដេកកប់ហ្នឹងយាយអស់មកប៊ីសិននីមួយចំនួនធំទៀតងប់អត់ដេកកប់ពួកអីព្រោះតែมันអាប់ក្រេតខ្លួនឯងឲ្យទាន់សម័យកាលថាតើ trends អាចចំណងចំណោចិត្តរបស់សង្គមនឹងគេຖືអីគេលួងកោលួងកោមានម៉ោយបាទឥឡូវម៉ោយនឹងគេហៅ existing customer loyal customer ហើយគាត់ទិញហើយទិញទៀតទិញហើយទិញទៀតម៉ោយយើងហើយចុះបើសិនជាយើងពឹងលើម៉ោយចាស់ យើងអត់បង្កើតម៉ូយថ្មីតាអា increase a cell របស់យើងនេះវាវាវាកើនឡើងហ្នឹង graphic វាកើនឡើងហ្នឹងឬក៏ graphic វាដាំចុះជោះឧទាហរណ៍ម៉ូយយើងនេះយើងនិយាយទៅថាទុកចិត្តគាត់ហើយម៉ូយអូស៊ីតោះស្មោះត្រង់សុំតោះភាពស្មោះត្រង់អត់ឈ្នះភាពបាត់បែនអត់ឈ្នះលុយឯងបើគេស្មោះត្រង់មួយនៃឯងនៃឯងអត់ឲ្យគេចំណាញ់ច្រើនផងស្មោះត្រង់អី luông cò một này nó chỉ nên trơn hay chuối <laughs> luộc òi tiếp. Sơm tô. Hộp xí s mỏ trăng lo ai. Nhôm sạn đe nhỏ smỏ trăng. Nhôm ở sạn đe cái cái lạch ế. Phi premium òi đe đe cái cái lạch nhôm đọ chao hay. Nhôm ở chao man luôi phụ quọt ế. Luôi phụ quọt ở thư nhôm miên ban đe cái cái lạch đằng phần mã đằng nớ. Đe kh 찔 đằng phần mã đằng nhôm ở thư miên ban một phụ quọt đe. Ở vậy đe phụ quọt trơ ở quân khỉm. Cứ nhôm luật đom phụ quọt. គឺខ្ញុំផ្ដោតឱកាសឲ្យគាត់យល់ដឹងថាអារបៀបប៉ោស៊ីនេះគឺអញ្ចឹងហើយអ្នកខ្លះនិយាយថាលក់អនឡាញលក់ពេលណាក៏បានដែរវាមិនដូចការងារបាទលក់ពេលណាក៏បានដែរគុណភាពព្រីមៀមលក់ម្ដងនឹងអត់កាត់សុំទោសគុំសង្គមទទួលមកវិញបានអត់បានដាច់ខាត់អត់ត្រូវការត្រូវដឹងខ្លួនឯងថាបើដឹងដល់ខ្លួនឯងធ្វើការលក់អនឡាញមិនកាត់ទេគុំលក់ធ្វើអីបើមិនដូច្នេះគឺអត់ចំណាយពេលវេលាជាមួយវាគឺវាអត់ជោគជ័យទេ ចាំសំណិទ្ធបងប្អូនដងថាធ្វើការធ្វើការទៅធ្វើធ្វើធ្វើទៅបើអញ្ចឹងខ្ញុំមិនហែងចោលការងារប្រាក់ខែ10000ដុល្លារណាមិញមកធ្វើរោស៊ីអាហ្នឹងទីអញ្ចឹងឆ្លឹងថ្លែងទៅបើសិនជារោស៊ីអានេះមើលទៅវាមានកំណើតដែរវាល្អដែរវាស្រួលដែរបើដល់សំខាន់លឿរោស៊ីមកបើថាលក់ភីព្រីមៀមនោះមិនកើតទេលក់អនឡាញលុយ3លុយ3លុយ3លុយថ្ងៃក្រោយធ្វើលក់អីផ្សេងទៀតទៅលក់អនឡាញមិនកើតឯងធ្វើការឈប់លក់អនឡាញទៅធ្វើការឬមានតែពីរយ៉ាងហ្នឹងទេលក់អី ឬមានត <ai> no like so, no ែពីរឯងរោស៊ីឬក៏ធ្វើការបើថារោស៊ីដឹងរោស៊ីធ្វើការឲ្យដឹងធ្វើការបើមិនជីចាប់ម្ដងពីរចាប់វាអត់ជាប់ទាំងពីរវាបរាជ័យទាំងពីរបើអញ្ចឹងខ្ញុំមិនឈប់ពីការងារមករោស៊ីឯងហើយអញ្ចឹងមានអ្នកខ្លះសួរថាឲ្យជ secret ឯងប្រុំរោស៊ីសិនទៅចាំមកវាដើរសិនទៅចាំ secret ឯងឈប់ធ្វើការបើមិនជីខ្ញុំអត់ឈប់ពីការងារទេខ្ញុំគ្មានពេលមករោស៊ីទេព្រោះពេលធ្វើការខ្ញុំបដោតលึกការងារពេលធ្វើការខ្ញុំត្រូវ full time ខ្ញុំទៅចំណាយពេលចំណាយទឹកចិត្តចំណាយខួរឲ្យសំកាងារស្រួលមកអីបើកាងារលំបាកបន្តិចតកាយជើងបន្តិចតកាយស្បែងបន្តិចអ្នកនេះ message មកបន្តិចណានោះហៅបន្តិចចេះទិញចោះបញ្ហាអត់ល្ហែរូស៊ីកាតដែររូស៊ីកាតបើកាងារស្មុកស្មាញម្លឹងម្លឹងនឹងបើបញ្ហាចុំវិញចុំរុំសួតអញ្ចឹងហ្នឹងអញ្ចឹងតោះឈប់ពីកាងារឈប់ពីកាងារខ្ញុំមករូស៊ីរូស៊ីខេបទុកជាបាត់ពិសោត ប៉ុន្តែយើងគ្មានឱកាសនៅក្នុងការខាត់ទេព្រោះយើងកូនអ្នកក្រកូនអ្នកមានគេខាត់ម្ដងនឹងហើយគេអាចដើរមកវិញទៀតយើងកូនអ្នកក្រខាត់ម្ដងបាសជើងអញ្ចឹងបើថាចង់ស្មោះស្ម័គ្រមួយកាងេះគុំលូអនឡាញនេះស្ដាប់ខ្ញុំមកឲ្យលូអនឡាញគឺបបាក់ហើយដល់ពេលខ្លួនឯងអត់ចំណាយពេលអត់ចំណាយពេលវេលាអត់ចំណាយថុនធានអត់ focus <coughs> ខ្លួនឯង អត់ចំណាយពេលជាមួយនឹងការមុខរបរនឹងខ្លួនឯងដល់ហើយនិយាយថាអូយលក់អាហ្នឹងមិនសូវចំណេញទេលក់អាហ្នឹងមិនសូវបានអឺអស់លក់លក់ស្រីអើយបើសិនជាគេគ្រាន់តែបង្កើតក្រុមហ៊ុនយកវណ្ណដើម្បីឲ្យបងប្អូនទាំងអស់គ្នាលក់យកចំណេញកាប់កាប់កណ្ដោងអញ្ចឹងគេមិនបង្កើតក្រុមហ៊ុននឹងធ្វើមកធ្វើអីបង្កើតមកបំរើខ្ញុំជាជះរបស់បងប្អូនអាដាលហ្នឹងអញ្ចឹងគេហៅថាចៃគ្នារសបើសិនជាឲ្យខ្ញុំញ៉ៃចឹងបើសិនជាខ្ញុំបង្កើតក្រុមហ៊ុនមក ដើម្បីគ្រាន់តែបំរើឲ្យបងប្អូនលក់ចំណាយកັບកកដងលក់អតិជនក្នុងដំណ ্লাই ទីបទីបថោកថោកអញ្ចឹងខ្ញុំបង្កើតមកធ្វើអីខ្ញុំលក់រីងខ្លួនឯងទៅឬក៏ខ្ញុំមិនទៅធ្វើការឲ្យគេទៅធំណាស់ក្រុមហ៊ុន operation cost វាខ្ពស់ការចំណាយរបស់ក្រុមហ៊ុនមួយខែមួយកាលច្រើនណាស់ត្រូវការប្រ ჭ ំណេញខ្លះដើម្បីតុបមួយការចំណាយដើម្បីឲ្យក្រុមហ៊ុនមាន operation មានដំណើរការប្រតិបត្តិការមានលុយបវលដាក់ឲវ៉ាន់មានលុយក្នុងការធ្វើ marketing មានលុយនៅក្នុងការធ្វើនេះធ្វើនោះដើម្បីឲ្យ brand នឹងមានការធទូស្គល់กันឲ្យច្បាស់ប៉ុន្តែបងប្អូនដែលជាដាច់គូចៃចាយយកឲវ៉ាន់ទៅនេះញុត់ទៅធ្វើជានេប៉ៅចៃចាយនេះបើមិនព្រម branding ខ្លួនឯងតើនរណាគេស្គល់នរណាគេដឹងនរណាគេដឹងថាអ្នកឯងលក់សប៊ូនរណាគេដឹងថាអ្នកឯងលក់អីហើយដល់ពេលអត់ខាត់ខំប្រើខ្លួនឯង បទៅហើយលោកសម្បូរនឹងមានកាតវិញគ្មានកំណត់បើលោកសម្បូរភាព្រីមៀមគ្មានកំណត់ហើយមិនដឹងទៅធ្វើអីមានកំណត់ទេខ្ញុំនិយាយអស់មកបើរាល់ថ្ងៃវាវាអស់ទេវាដល់ថ្នាក់បើខ្លួនឯងអត់ចេះប្រើប្រាស់ស وشial media ផងហ្នឹងបើខ្លួនឯងអត់ចេះប្រើប្រាស់ស وشial media ខ្លួនឯងឲ្យល្អហោះហ្នឹងហើយលោកអនឡាញយ៉ាងម៉េចអ្នកខ្លះបងខ្ញុំចង់លោកអនឡាញតែខ្ញុំអត់ចេះប្រើ Facebook ទេហើយលោកអនឡាញតាមណា បាទចេះប្រើប្រាស់ Facebook ផងហ្នឹង website មិនចេះផងបងប្អូនដល់ដឹងថាខ្ញុំចេះអីខ្លះហងៃខ្ញុំចេះទាំង update website ខ្ញុំចេះទាំងបង្កើតស្ទីស្ទី shop គ្រប់មុខយ៉ាងខ្ញុំចេះទាំងសរសេររឿងខ្ញុំចេះទាំងកាត់តវីដេអូខ្ញុំចេះទាំង design ខ្ញុំចេះទាំងការប្រើប្រាស់ update នៅក្នុង website អីខ្ញុំធ្វើខ្លួនឯងខ្ញុំគ្រាន់តែឲ្យគេ design layout website មកខ្ញុំ update content ចូលខ្លួនឯងហិសួរថាចំណេះប្រពន្ធម៉ានដីសាអី ដោយសារខ្ញុំឆ្លងកាត់ប័ណ្ណពិសោធន៍ខ្ញុំរៀនដូចនៅក្នុង website អញ្ចឹងខ្ញុំអត់ចេះខ្ញុំអង្គុយមើលខ្ញុំអង្គុយចុចអង្គុយមើល YouTube អង្គុយចុចអង្គុយតាមដានធ្វើហ្មងដល់ពេលក្រោយណាមានកំហុសបច្ចេកទេសខ្ញុំសួរបច្ចេកទេសគេហើយសួរថាបងប្អូនបានធ្វើបញ្ហាខ្ញុំនៅនៅលើ online អានេះខ្ញុំអត់និយាយអាជីវកម្មផ្សេងទេខ្ញុំនិយាយលើអាជីវកម្ម online បើមិននិយាយបងប្អូនចង់លក់បងប្អូនត្រូវរៀន marketing លក់ខោអាវបើកហាងមួយលក់ខោអាវនឹងភាសាថ្មី អង្គុយម៉ងៗម៉ងអីបងតេសកៅអៅចូលបកកៅអៅពីអង្គុយម៉ងៗនៅក្នុងហាងធ្វើ live show នៅក្នុងផ្សារហ្នឹងទៅដាក់មកបឹបមើលដាក់កាមេរ៉ាមកមើលដាក់ទូរស័ព្ទមកមើល live show មើលបងហើយតំណួយស្អាតមើលដូចថៃតារាថៃលក់កៅអៅបងប្អូនតារាល្បីលំដាប់ប្រទេសថៃលក់កៅអៅហើយដឹងគេធ្វើម៉េចហីមកហើយ live show គាត់ក៏ដាក់ផ្លាកមកអញ្ចឹងគាត់រួម គាត់រមហើយយេពីលួយនោះលួយហើយអ្នកមើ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 តৈញមើតৈញមើតৈញលួចដាច់មហាសាលលោកខាវនោះតារាថៃហើយចុះបងប្អូនតាមបីធ្វើឲ្យខ្លួនឯងនេះល្បីនៅក្នុងអនឡាញណែតើត្រូវធ្វើអី Content Marketing ណែខ្ញុំនិយាយថាត្រូវធ្វើម៉េចតាមបី Branding ខ្លួនឯងនឹងឲ្យឲ្យស្គងឥឡូវសួរថាចុញខ្ញុំមនុស្សធម្មតាធម្មតាទៅមិនធ្វើមិនបងប្អូនមិនមែនធម្មតាទេបងប្អូនមានខ្សែជីវិតមានបបពិសោធន៍ មានចំណេះអាចធ្វើបានគ្រាន់តែបងប្អូនអត់ដឹងថាត្រូវធ្វើអីឬក៏ដៃគូចៃចាណាមួយខ្ញុំលើកឧទាហរណ៍មួយឧទាហរណ៍ចាចាទៅចុះចាចានៅស្រុករវៀងព្រះវិហារតេណាអឺថតវីដេអូអាជំនាបសួរបងប្អូនជាទីស្រឡាញ់ថតក្នុង TikTok ហ្នឹងណាថតវីដេអូតែ3នាទីជំនាបសួរបងប្អូនជាទីស្រឡាញ់អឺថ្ងៃនេះនាងខ្ញុំសូមបង្ហាញពីទតិពភាសាព្រះវិហារ តាម៣ឡើងទៅប្រសាព្រះវិហារបងប្អូនมันអាចបើកឡានទៅខ្លួនឯងទេបងប្អូនខ្លះអត់ដឹងឯងឡានប្រសាព្រះវិហារឡានយើងធម្មតាគឺគេឲ្យឡានទៅជិះឡាន pick up របស់គេព្រោះអីពេលឡានគឺវាចោតអញ្ចឹងឡានធម្មតាឡានស្រួលដាច់កលែឡានស្រួលគឺអាយ៉ាក្រៅអញ្ចឹងគេប្រើពួកប្រភេទឡាន pick up តែគេឆ្នៃដើម្បីត្រៀមឡានភ្នំហ្នឹងបងប្អូនមុននឹងឡើងទៅប្រសាព្រះវិហារបងប្អូនត្រូវជិះបងប្អូនมันអាចបើកឡានឡានប្រសាព្រះវិហារបានទេ គឺបងប្អូនត្រូវជីឡាននេះថតឡានហ្នឹងមកបងប្អូនត្រូវជីឡាននេះហើយឡាននេះគឺបងប្អូនអាចជួលនៅក្នុងមួយគ្រឿងប្រហែល30ដុល្លារឧទាហរណ៍ជីបានប្រហែលអ្នកអញ្ចឹងអារម្មណ៍ពេលបងជីឡានប្រសាប្រវីហឥឡូវចាំមើលចង់ដឹងថាអារម្មណ៍ពេលជីឡានយ៉ាងម៉េចជីឡានណែនទៅចៃលឿយខ្លះទៅបងប្អូននេះនេះគឺជាទិដ្ឋភាពឡើងប្រសាប្រវីហអូចោតដល់បងប្អូនអូយសើបហ៎សើបបងប្អូន នេះកន្លែងនេះគឺជាកន្លែងនាងភ័យជាងគេឡើងទៅស្រាប់ប៉ុន្តែអត់អីទេបងប្អូនសុវត្ថិភាពទេហើយពេលឡើងដល់ភ្នំប្រសាប្រវីហគឺបងប្អូនអាចមើលទិដ្ឋភាពមកខាងទឹកដីខ្មែរផងទឹកដីប្រទេសថៃផងទៅពឹបបងប្អូននេះគឺជាច្រកប្រសាប្រវីហអាហ្នឹងឯង content ធ្វើសម្ញសម្ញធ្វើឲ្យណាដែលមនុស្សមិនដែលស្គាល់មិនដែលឃើញមិនដែលមើលញ៉ៃសេវីដាក់ក្នុង TikTok មកឲ្យយក download video ពី TikTok ហ្នឹង យកមកដាក់នៅក្នុង Facebook ធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតធ្វើតលតអតិជនស្កុលអីម្នាក់ហ្នឹងនៅព្រះវិហារតាម្នាក់នេះនៅព្រះវិហារហើយសំអ្នកនិយាយរដើនដោយបងអូនមួយនៅសៀមរាបនោះនិយាយរដើនអាល្បីគាត់នឹងរដើនមិនណាយហើយមិនណាយហើយអញ្ចេះមិនណាយហើយអញ្ចោះធ្វើគាត់នឹងអញ្ចឹងល្បីនៅក្នុង TikTok គេស្គាល់មានគេហៅថតផលិតផលវាអាស្រ័យទៅលើការតាំងចិត្តបងប្អូនធ្វើមិនធ្វើឯង នៅក្នុងស وشial media វាអត់ប្រមាណដូចក្នុងទូទោសឯងក្នុងទូទោស mom thot គេផាត់ផ្សាយគេ mom រៀបអាវបរឡាក់ឬគឺបោសឲ្យត្រូវអង្គយកុំកថាខែកពេកយាត់ចេញខ្លោចអង្គយពេកໃຫយកុំកាយវិការពេកពេកໃຫយត្រូវមានទឹកមុខជំរាបសួរទស្សនិកជនសួស្ដីមកកានកម្មវិធីពលរាជនៃរបស់ទូទោស PNN ខ្ញុំបារម្ភស្រឹកថ្ងៃនេះគឺជាអ្នកសម្រពកម្មវិធីពេកໃຫយមានកមានអីមានភ្នែកមើលកាមេរ៉ាហោះអ្នកនៅតែខ្មៅ แหน่នៅតែខ្មៅថតអីគេថ្ងៃហ្នឹងខ្ញុំបើកឡានមកវិស្អង្ចូលតែខ្មៅម៉ៃហើយໂດຍបើកកាត់តាឡេភ្លៀងលិចខ្ញុំភ័យចង់ងាប់ឡានខ្ញុំខ្ពួរព្រោះបើកទៅលេងចូលផ្លូវលិចចំលិចយូរមែនតើអត់ការរេសកាច់យូរទៅផ្លូវតូចវិញចឹងថតមកបងប្អូននេះគឺជាទស្សនវិជ្ជានេះណែនបងប្អូននេះបើកកាត់តាមតែខ្មៅបងប្អូនអ្នកចង់កាត់តាមតែខ្មៅសូមក៏មកតាមផ្លូវនេះកន្លែងនេះគឺមានលេខឲ្យបងប្អូនហើយអាអាញាធោះកំប៉ុងដោះទឹកនេះតែខ្មៅថ នេះពោតែខ្មៅណាអញ្ចឹងបងប្អូនបងប្អូននេះគឺជាកន្លែងទឹកលិចនៅតំបន់ផ្លូវតែខ្មៅហើយមូលដ្ឋាននៃទឹកលិចហ្នឹងគឺដោយសារភ្លៀងច្រំពេកអូមានបងប្អូនខ្លះណាទឹកលិចដល់ត្រមផ្លូវចូលក្នុងផ្ទះហើយបងប្អូនប្រយ័ត្នមើលអាកាសនេះប្រយ័ត្នអីហើយបងប្អូនសបូរកក់សុខភាពព្រីមៀមมันអាចយកមកកក់ជាមួយទឹកលិចហ្នឹងបានទេទេហោះយ៉ាងទៅប្រមោតបញ្ចូលមានអាស្រ័យលើភាពឆ្នៃប្រឌិតរបស់យើងថាតើយើងគួរធ្វើដែរឬអត់ hay bəs ndị បងប្អូនលក់ភាព្រីមៀមខွန်ដលក់ឬក៏លក់អនឡាញខွန်ដលក់អត់ビល content marketing មកខ្លួនឯងបងប្អូនអរស៊ីអីក៏ប្របាក់ដែរលក់អីក៏ប្របាក់ដែរព្រួយពេលដែលលក់វាត្រូវកាគិស្គល់ចាំប៉ះសិនពីបងប្អូនចេះអាហ្នឹងនួមួយទៀតសួរថាបងអឺខ្ញុំលក់អនឡាញទាំងខ្ញុំគួបង្កើតខ្ញុំគួលក់នៅលើ IG ឬក៏លក់នៅលើ YouTube ឬក៏លក់នៅលើ Facebook បងប្អូនទីស្លាយ Choose the right social media ការលក់អនឡាញបងប្អូនត្រូវដឹងថាតើផលិតផលរបស់បងប្អូនលក់នៅលើអីគេលក់នៅលើ Twitter Twitter សម្រាប់អាខ្មែរអត់សូវមានទេប្រើឯងលក់នៅលើ LinkedIn LinkedIn សម្រាប់អាខ្មែរក៏អត់សូវពេញនិយមដែរ LinkedIn គឺ website បែបយើងអ្នកឱកាសងារគេ Professional លក់នៅលើ Facebook Yes លក់នៅលើ IG Yes អញ្ចឹង IG របស់បងបងប្អូនសម្បីតែ IG ខ្ញុំខ្ញុំអត់ប្រើបានប្រហោះរូបអញ្ចឹងខ្ញុំត្រូវ evaluate បាននេះថាវាដំណ ্লাই ទៅលើ social media ណាដែលត្រឹមត្រូវដែលអាចលក់ផលិតផលរបស់ខ្ញុំបានស្អីគេ Facebook ហើយនិង IG អញ្ចឹងរាល់ថ្ងៃគឺខ្ញុំប្រើប្រាស់ social media platform មាន2ទីមួយ Facebook ទី2គឺ Instagram Instagram យូរៗម្ដងមានអតិជនឆ្លាតមក នៅពេលដែលយើងឧស្សាហ៍ផុសមានអតិជនឆាតមកអញ្ចឹងដើម្បីឲ្យវិធីអនឡាញរបស់បងប្អូនជោគជ័យបងប្អូនត្រូវ choose the right social media choose that right platform នៅក្នុង website ខ្ញុំដាក់ដើម្បីអីគេខ្ញុំមាន website តែខ្ញុំដាក់ដើម្បីអីគេជា library website គឺគ្រាន់តែជា reference ដើម្បីឲ្យបងប្អូនចូលទៅមើលថាតើ platform ហ្នឹងវានិយាយពីអីវាមានរបៀបប្រើប្រាស់នៅក្នុងហ្នឹងអញ្ចឹង website គឺជា library ជាបណ្ណាល័យ ដែលបងប្អូនអាចចូលទៅសិក្សាអំពីក្រុមហ៊ុនខ្ញុំមិនថាចូលទៅសិក្សាអំពីផលិតផលមិនថាការ order នៅលើ website គឺអត់មាននេះមានតែមានតែយូយូមួយអញ្ចឹងនៅលើ online យើងមានជា library យើងដាក់ទៅលេខទូរស័ព្ទយើងនៅលើ website យើងដាក់រូបភាពរបស់យើងនៅលើ website យើងដាក់ promotion ប្រពន្ធជាមួយនឹងផលិតផលនៅលើ website ប៉ុន្តែកន្លែងដែលជាកន្លែងទីផ្សារតែម្ដង market ហ្មងជីតូបហ្មងគឺ Facebook ហើយនឹង Instagram អញ្ចឹងដើម្បីជោគជ័យនៅក្នុងវិថីអនឡាញ choose the right social media ស្ដាប់ឲ្យតាន់ជ្រើសរើស platform ជ្រើសរើសប្រដាញសង្គមថាតើតើបងប្អូនត뚜បានប្រជាប្រិយភាពនៅលើណាជាងគេអូមានមួយទៀតខ្ញុំផ្លេច TikTok TikTok ពុំផ្លេចអត់បានទេបងប្អូនដាច់ខាតកុំចោល TikTok TikTok មិនមែនជាកលែងលួទេតែជាកលែង branding ធ្វើឲ្យល្បីល្បីនៅក្នុង TikTok វាជះចំហាយមកលើ Facebook អញ្ចឹង TikTok มันអាចចលបានទេបងប្អូននាំគ្នាលេង TikTok តារាល្បី클럽បាល់ទាត់ល្បីស្តង់អស់នៅលើโลกគឺ TikTok ទាំងអស់មាន TikTok ទាំងអស់មាន TikTok account ហើយ TikTok គឺងាយនៅក្នុងការធ្វើឲ្យល្បីណាស់ហើយតែបងប្អូនថតវីដេអូមើលទៅគួរឲ្យតាក់ទាញវីដេអូគួរឲ្យចាប់អារម្មណ៍អញ្ចឹងយើងដាក់ទៅ TikTok ទៅវីដេអូទៅថតទៅកក់សក់ទៅធ្វើនេះធ្វើនោះ ជាប្រចាំដើម្បីឲ្យបងប្អូនមាន fan មាន fan មាន follower មាន follower មាន customer អញ្ចឹងបងប្អូនយល់ទេបាទមួយទៀតបងខ្ញុំលក់អីវ៉ាន់ផ្សេងផ្សេងគ្នាតើខ្ញុំគัวប្រាប្រាស់បណ្ដាញសង្គមប្រមាណប្រភេទបើមិនជាបងប្អូនប្រើប្រាស់បណ្ដាញសង្គមច្រើនឧទាហរណ៍បង្កើត page ប្រមាណ បងប្អូនខ្លះគាត់តែងតែធៀបទាយថាបង្កើតភេកបងខ្ញុំចង់បង្កើតភេកចង់បង្កើតភេកតែខ្ញុំអត់ចេះប្រើភេកហើយបង្កើតភេកធ្វើអីបើអត់ចេះប្រើភេកម៉េចបានមិនរៀនប្រើភេកហ្នឹងវាមិនម៉េចអញ្ចឹងការបង្កើតភេកបង្កើតភេកឆ្រានល្អទេជាទូទៅនៅក្នុងកូពីអើខ្ញុំនិយាយនៅក្នុងកូពីមកនៅក្នុងកូពីគឺគេអត់ណែនាំឲ្យបង្កើតភេកឆរទេភេកមានតា1ឬ2 ដោយហងៃផេកដែលយើង focus ខ្លាំងជាងគេនៅក្នុងការលក់មាន3ផេក Irin Secret ផេក VIP Premium ផេក Sign វិភាអញ្ចឹងផេកទាំង3នេះមកនិយាយទៅថាគឺជាផេក1ព្រោះឲ្យវា represent មនុស្សផ្សេងគ្នាវា represent ស្ថាប័នផ្សេងគ្នាផេក Sign វិភាគេ represent personality បានន័យថាលក្ខណៈសម្បត្តិមុខមាត់កិត្តិយស credit របស់ Sign វិភាផេក Rin Sukret គេ represent បានន័យថាតំណាងឲ្យខ្ញុំ Rin Sukret ដែលជាបកគលមិនមែនចិត្តទៅផេកភា premium គឺតំណាងឲ្យ brand ផលិតផលថែសារសក់អញ្ចឹងអា3ហ្នឹងដែរខ្ញុំកំពុងតែលម្ាក់ព្រោះដាក់ content ខ្ញុំពីជិនខ្ញុំ like អញ្ចឹង content ហ្នឹងវានៅលើផេកខ្ញុំមិនអញ្ចឹង like នៅលើផេកភា premium content នៅលើផេកភា premium video ដែលពាក់ព័ន្ធជាមួយខ្ញុំដាក់លើផេកខ្ញុំអាផេកភា premium វាមិនបានដាក់អញ្ចឹងធ្វើឲ្យផេកភា premium ដែរយឺត ចឹងសំបីតែពេករងៃប្រជាប្រិយភាពគឺសំបីតែលំដាប់ខ្ញុំនៅគ្រប់គ្រងសង្បានគ្រប់គ្រងសង្បានមិនមិចបីពេកផ្ទួនគ្នាអញ្ចឹងពេកពិភាកតម្រូវគាត់ត្រូវខំត្រូវធ្វើត្រូវថតខ្លួនឯងត្រូវឡាយខ្លួនឯងដើម្បីឲ្យ content នៅលើពេកហ្នឹងវាប្រជាប្រិយភាពពេកភាព្រីមៀមយើងដាក់ជាស្តង់ដាក្រុមហ៊ុនបាននេះថា content ពាក់ព័ន្ធមួយដៃគូចៃចៃយើងដាក់ចូលពេកភាព្រីមៀម content ដែល ការតំណែងឲ្យបុគ្គលរៀងៗខ្លួនជា CEO ក៏ដោយដូចជា CTO ក៏ដោយគឺត្រូវតែដាក់នៅលើเพจរបស់គាត់រៀងៗខ្លួនអញ្ចឹងเพจទាំង3ហ្នឹង content គឺអត់ចង្វាក់ចម្បល់គ្នាអញ្ចឹងឧទាហរណ៍ខ្ញុំដាក់เพจនៅលើเพจភា premium ដាក់ video ឲ្យមួយនៅលើเพจភា premium video ហ្នឹងបានម៉ាន 10k អារៀងយូរដែរហើយស្ងាត់ឲ្យឡើងសើមាន fan engagement ហៃឡើងសើមានអ្នកមើលអ្នក comment ឲ្យញញហៃហើយខ្ញុំយក video ហ្នឹងដាក់ចូលក្នុងเพจខ្ញុំទៅមកផ្ទុះនៅលើเพจខ្ញុំវិញអញ្ចឹងអាហ្នឹងគឺជាយុទ្ធសាស្ត្រ ជាយុទ្ធសាស្ត្រមួយដែលសូម្បីតែស្ថាប័នធំៗក៏គាត់អត់ធ្វើចឹងផងក៏អត់ដឹងក៏អត់មានអ្នកជួយកម្មក៏អត់មានអ្នកជួយមើលហើយរហងាយ brand មួយចំនួនគឺជួល influencer ចំណាយលុយលើ influencer ឲ្យគេ review product ហើយគាត់យកមក boost ទៀតអញ្ចឹងអា budget marketing របស់គាត់វា double បាត់ហើយបងប្អូនកន្លែងអ្នកយល់បច្ចេកទេសដឹងរឿងហ្នឹងហើយបានន័យថាការចំណាយរបស់គាត់ហ្នឹងវាគុណនឹង2ទី1ចំណាយលើ influencer តារា ចំណាយលើអ្នក labor បីហើយហ្នឹងយើងចំណាយលើអ្នក labor បីចោះចំណាយនៅលើការផលិត production ហ្នឹងចំណាយអស់ប្រមាណចំណាយលើអ្នក labor បីផងចំណាយលើ production ផងហើយយកមក post ស្រាប់តែអត់មានប្រជាប្រិយភាពចំណាយប័ណ្ណចិត្ត boomman 500ដុល្លារទៀតម៉ែប័ណ្ណចិត្តហ្នឹងវា double បាត់ហើយអាហ្នឹងឯងដែលជាកំហុសបោះស្ថានបានធំធំគេមានលុយគេធ្វើទៅគេលុយគេចាយអស់ស្ថានបានទូចញ៉េបដូចយើងយើងធ្វើអញ្ចឹងងប់បាត់ហើយយើងធ្វើអញ្ចឹងជួល គេឲ្យមកផ្សាយ blood poll ផងហើយចំណាយលុយ boost page ទៀតបូអ៉ាដាដែរអញ្ចឹង marketing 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 material ហ្នឹងយើងចំណាយអស់ច្រើនម្លឹងម្លឹងជួល studio shot ជួលម្ដងប្រមាណរូបភាព50ស្លឹកមាន make up មានធ្វើសក់អីទៅទៅ1500ដុល្លារខ្ញុំយក1500ដុល្លារហ្នឹងខ្ញុំថែមលុយ500ទៀតខ្ញុំទិញបានកាមេរ៉ាល្អមួយប្រើខ្ញុំទិញបានអាផ្ទាំង អឺថតរូបថតស្អីទិញពលឺទិញអីបានមួយសាប់មួយគប់អាហ្នឹងយើងសុកចិត្តថាយើងចំណាយលុយថ្មណាចំណាយលុយថ្មទៅបានមួយសេតហ្នឹងប្រើឲ្យរាប់ឆ្នាំហើយថតលើកាមេរ៉ាខ្ញុំកំពុងឡាយអញ្ចឹងកំពុងឡាយអាហ្នឹងខ្ញុំប្រើកាមេរ៉ាហ្នឹងខ្ញុំអត់ទទួលគេទេខ្ញុំទិញខ្លួនឯងតែសំខាន់មានអ្នកថតអត់អញ្ចឹងអូឥឡូវថាយើងជួលគេថតវាស៊ីប្រ JECT ទេបានន័យថាអូយយូយើងធ្វើម្ដងណាជាស្តង់ដាក្រុមហ៊ុនអត់មានយូយូធ្វើម្ដងទេធ្វើរាល់ថ្ងៃ ធ្វើជាប្រចាំមាន content មានរូបភាពខ្ញុំជានយោបាយក្រុមហ៊ុនមួយបើទៅណែមកណែគ្រាន់តែកាមេរ៉ាមិនរូបភាពអត់មានផងទៅធ្វើនយោបាយអាចគោអីអញ្ចឹងអាហ្នឹងវាតំណែងអីគេវាប្រសិនអំពីមុខមុខគេឈ្មោះកិត្តិយសរបស់ខ្ញុំនងនាមជាមែនដឹកនាំមកស្ថាប័នហ្នឹងអាហ្នឹងជា marketing អី marketing មួយទៀត stay focus on the right social media ការបង្កើត page ច្រើនគឺអត់ណីឯងបងប្អូនបង្កើត page មួយ បុក content ចូលនៅក្នុង page ហ្នឹងធ្វើត្រាំអាប់ចូលនៅក្នុង page ហ្នឹង post នៅលើ page ហ្នឹង post ជាទៀងទាត់អាហ្នឹងគឺចូលដល់ចំណុចមួយទៀត no when to post on social media ឥឡូវឧទាហរណ៍បងប្អូនមួយចំនួនគឺគាត់ធ្វើ content ឲ្យគាត់ចង់មានថាពេលថត video ហ្នឹងគាត់ខ្វាកគាត់រំភើបគាត់ចង់ដាក់ភ្លាមភ្លាមឲ្យគេមើលគេអត់មើលទេពេលដែល post content គឺត្រូវមើលពេលវេលាស័កសមរមថាតើអតីតជនដែលយើងចង់ឲ្យមើលនេះ แฟนរបស់យើងនេះ online នៅពេលណាអាហ្នឹង statistics នៅក្នុង social media មានតាเพจយើង online fan យើង online ខ្ទង់ម៉ោងល្បាក់ម៉ោងប្រហែលណាเพจយើងអ្នកអាយុប្រប៉ាប្រពន្ធម៉ានប្រពន្ធម៉ានเพจយើងអ្នកនៅប្រទេសណាមើលច្រើនជាងគេเพจយើងអ្នកមានវ័យប្រពន្ធណាមើលច្រើនជាងគេเพจយើងមានមនុស្សប្រុសឬមនុស្សស្រីមើលច្រើនជាងគេអតិថិជនរបស់ភា premium ជិះទូទៅអ្នកណាគេជាសិស្សនិស្សិតអ្នកធ្វើការ គេអ្នកស្ត្រីមានផ្ទែតាពួកគាត់មានពេលម៉ោងប្រមាណអ្នកធ្វើការអ្នកធ្វើការមានពេលម៉ោងថ្ងៃត្រង់ម៉ោងញ៉ាំបាយម៉ោង2:00កន្លះម៉ោង2:00ជាងតិចតួចនឹងគឺគាត់អនឡាញ Facebook ហើយព្រោះស្ថានភាពខ្លាំងគឺគេអត់ឲ្យបើក Facebook នៅក្នុងពេលធ្វើការឯងអញ្ចឹងម៉ោង2:00ម៉ោងសម្រាប់ញ៉ាំបាយដល់ម៉ោង1:00កន្លះឬដល់ម៉ោង1:00គឺគាត់អនឡាញហើយអញ្ចឹងគាត់ផនអាចចាក់បញ្ចូលនៅក្នុងពេលថ្ងៃត្រង់ក៏បានឬក៏ពេលយប់ពេលគាត់ត្រឡប់មកផ្ទះវិញហើយពេលគាត់ត្រឡប់មកផ្ទះគឺម៉ោងប្រមាណម៉ោង ម៉ោង7បានន័យថាគឺគាត់ជាប់ធ្វើមហូបគាត់ជាប់ជិះម៉ូតូតាមផ្លូវគាត់ជាប់បើកร้านតាមផ្លូវគាត់ជាប់ញ៉ាំបាយពេលល្ងាចឥឡូវអ្នកអ្នកទីក្រុងញ៉ាំបាយពេលល្ងាចយ៉ាងហើយក៏ម៉ោង7ម៉ោង8ដែរអញ្ចឹងការ live ឬក៏ការចាក់ content ចូលសូម្បីតែខ្ញុំយូរៗក៏ភ្លត់ម្ដងដែរគឺគួរតែចាប់ពីម៉ោង8ឬក៏ម៉ោង7កលាស់ល្បាក់ប៉ុណ្្នឹង7កលាស់8 9 គឺពេលដែរមានអ្នកមានពេលមើលច្រើនដូចខ្ញុំឡាយពីម៉ោង7កន្លះឃើញអត់តាន់មានអ្នកមើលអត់សោះមានអ្នកមើលទេព្រោះអីពេលហ្នឹងគឺមនុស្សកំពុងនៅតាមផ្លូវទេកំពុងដើរលេងកំពុង shopping eon mall មានអ្នកគេមកមើលឡាយយើងមានអ្នកគេមកមើលវីដេអូចឹងវីដេអូអូខេយើងដាក់ចូលតែម៉ោង8ហ្នឹងវាល្អពេកហើយអាហ្នឹងសម្រាប់ស្រ្តីមានផ្ទះ ហើយកូនសិស្សក៏ឬក៏មនុស្សទូទៅក៏គេតានេះមកហ្នឹងដែរហើយបើស្ិនសម្រាប់ពលរដ្ឋគេឲ្យតាក់ទៅព្រឹកពលរដ្ឋ hot news breaking news អាពលរដ្ឋបែបគេហៅវីដេអូបែបពលរដ្ឋ information អីផ្សេងផ្សេងហ្នឹងដាក់ទៅព្រឹកសម្រាប់អ្នកមើលពលរដ្ឋទៅព្រឹកម៉ោង7កន្លះម៉ោង8ឬក៏ម៉ោង9នេះហ្នឹងគឺគេមើលឲ្យអឺមួយទៀត the importance of regularity សារៈសំខាន់នៃភាពទៀងទាត់ការ post នៅលើប្រដាញសង្គមអាចមានផុសមួយម៉ាត់បាត់មួយម៉ាត់អះផុសមួយម៉ាត់បាត់មួយខែដូចបងប្អូននិយាយមួយម៉ាត់បាត់មួយម៉ោងហ្នឹងគឺត្រូវតែ regularly ដោយភាពពិសេស premium កំហុសរបស់ខ្ញុំដោយសារខ្ញុំ revoltion គឺអាចបានដាក់ video ជារៀងរាល់ថ្ងៃភាព premium គឺត្រូវមាន video ចាក់បញ្ចោរាល់ថ្ងៃបើមិនបាន video ក៏ត្រូវ live ដែរ តែរសញ្ញុំរវល់ច្រឡាត់ចោះច្រឡាត់ឡើងឡាត់ចោះឡាត់ឡើងអញ្ចឹងធ្វើឲ្យមានផោប៉ះពល់អានេះគឺជាកំហល់ដែលខ្ញុំដឹងខ្លួនឯងហើយកំហល់ដែលត្រូវកាយនេះពេលឆាប់ឆាប់ខាងមុខនេះដែលត្រូវតៃ regular regularity Fifth thing គាត់ត្រូវតែដាក់រាល់ថ្ងៃវីដេអូគឺល្ងាចដាក់ល្ងាចដាក់មកមិនបានធ្វើវីដេអូល្អគឺត្រូវតែឡាយគឺត្រូវតែធ្វើជាដាច់ខាតចាំបាញ់ ហើយនឹងទើបធ្វើឲ្យ brand ហ្នឹងវាដាល់យូយូតោះឲ្យវាមាន standard ណាពេលដែលបងប្អូនចូល page ភា premium គឺខុសពី page សបូរដតៃ page ភា premium គឺពោពេញទៅដោយ resource ធនធានដែលបងប្អូនមើលឲ្យមានចំណេះដឹងមើលឲ្យសបាយចិត្តមើលឲ្យគឺឆ្លាញ់ brand ហ្នឹង page ដតៃគឺគេ post ត review feedback review feedback ភា premium គឺអាចប្រើ feedback មក feedback វាហួសសម័យពួកអី សព្តជិត testimonial បាននេះតាសំភារតិជឹងយកមកតសិរឿងយកមកហើយសួរថាបើជួល content creator ដើម្បីសរសេររឿងតាអស់ប៉ុន្មានបុគ្គលិកភាក់ខែលមលម content creator 400ទៅ500អាហ្នឹងគឺលំដាប់ទីបហើយអញ្ចឹងថ្ងៃហ្នឹងមេរៀនថ្ងៃហ្នឹងគឺមេរៀនជោគជ័យមេរៀនដែលអត់ចាំអាចទៅរៀនជាមួយអ្នកគ្រូណាអ្នកគ្រូណីអីមកវគ្គ20 30 40ដុល្លារផ្លាញលុយទេពួកគាត់គ្មានលូអនឡាញខ្លួនឯងហ្នឹងបើបើកវគ្គហ្នឹងខ្លាំងលូអនឡាញខ្លួនឯងមើ លួយដាច់មើលអានេះខ្ញុំចង់និយាយថាមើលខ្លះធ្វើនំអត់មួយសៅចូលចិត្តណាអាធ្វើនំអត់មួយសៅហ្នឹងអត់ដឹងថាអានំហ្នឹងវាអត់ឆ្ងាញ់វាស៊ីមិនបានយូរទេវាស៊ីបានម្ដងធ្វើនំអត់មួយសៅសម្បូរអូយ poster design របៀប design វាស្អាតតែមើល poster ខ្លួនឯងដូចដើះខ្ទប់អាហ្នឹងគឺវាបាក់តុលយកមែនតើអញ្ចឹងមិនខ្ញុំនិយាយថ្ងៃហ្នឹងគឺបើមិនទេបងប្អូនគ្រាន់តែចូលមើលវីដេអូហ្នឹងហើយបងប្អូនដូចរៀន វែកជោគជ័យលើរៀនវែកជោគជ័យមួយអញ្ចឹងអានឹងឯងវែកជោគជ័យព្រោះវាកើនចំណេះដឹងវាធ្វើឲ្យបងប្អូននឹងយល់អញ្ចឹងរើសវែកជោគជ័យមិនមែនតរៀនណាស្អីខ្ញុំជាសិដ្ឋីខ្ញុំជាសិដ្ឋីខ្ញុំជាសិដ្ឋីដាជន់អម្បាញ់កែទេកុំពេកហ្នឹងហើយអញ្ចឹងមេរៀនថ្ងៃហ្នឹងបើសិនជាបងប្អូនមិនយល់សូមតម្លាក់សំណួរចូលនៅក្នុងផេកខ្ញុំចង់រៀនមេរៀនអីផ្សេងទៀតតម្លាក់សំណួរចូលនៅក្នុងផេកខ្ញុំ ແມ່ແມ່ឬកបបងអរគុណខ្ញុំចង់រៀនមេរៀននេះតើក ን លឹះធ្វើបែបនេះបែបនេះតើគួរធ្វើយ៉ាងម៉េចខ្ញុំឡាយឲ្យមើលខ្ញុំចំណាយថុនធានចំណាយធមពលដើម្បីឡាយឲ្យបងប្អូនមើលទី1ធ្វើចន្តទៅខ្ញុំវាបានពជាប្រយោជន៍ផងទី2គឺធ្វើឲ្យបងប្អូននឹងគឺទទួលបានចំណេះដឹងថ្មីផងហើយវាទី3សារៈសំខាន់លំផុតខ្លាំងជាងគេគឺចំណងចំណោចិត្តរបស់ខ្ញុំគឺខ្ញុំចង់ធ្វើគ្រូ វាជាចំណងចំណោលចិត្តរបស់ខ្ញុំដែរបរិញ្ញាអ្នកនេតីនៅពេលដែលអ្នកនេតីចេះខ្ញុំសบายចិត្តកុំឲ្យល្ងងកុំឲ្យគេបោកបាទហើយឲ្យដៃគូចែកច່າຍរបស់ខ្ញុំគាត់បានរៀនតាមនេះជាជាងរៀនតាម Google Meet រៀនតាម Google Meet វាបបាក់បច្ចេកទេស record អញ្ញាញ៉ៃងុំឲ្យបបាក់ទៀតទេផ្សាយចូលអីអញ្ចឹង live បរិញ្ញា live ក្នុង page ហ្មងអ្នកណាត្នេចូលមើលឡើងវិញបើម៉ោងកន្លះបើថាបបាក់ពេក download video នឹងដាក់ចូលក្នុងក្រុមទៀតខ្ញុំ record ណានៅក្នុងកម្មវិធី OVS បាទអញ្ចឹងសូមអរគុណបងប្អូនបើមិនជិមានកំហុសខុសឆ្គងសូមមេត្តាអភ័យទោសហើយសង្ឃឹមថាមេរៀនថ្ងៃនេះគឺអាចឲ្យបងប្អូនយល់ដឹងបន្ថែមអំពីការប្រាស់បណ្ដាញសង្គមដើម្បីចំនួនរបស់ខ្លួនឯងមិនមែនដើម្បីលោកភារព្រីមៀមទេដើម្បីថ្ងៃក្រោយទៅបងប្អូនហៅស៊ីអីហៅជីទៅតែអានឹងហ្នឹងឯងវាជាផ្លូវវាជាកន្លឹះវាជាចំណាយទូចមួយទេតែ จดหมายตุ๊จតែសំខាន់ตุ๊จតែសំខាន់បងប្អូនចេះអាហ្នឹងបងប្អូនមានភ្នត់កំណត់ចောင်းរៀនសូតអីផ្សេងទៀតបងប្អូនអាចធ្វើការងារទៅជោគជ័យថ្ងៃក្រោយបាទអញ្ចឹងសូមអរគុណច្រើនបងប្អូនបាទខ្ញុំមកតែមួយម៉ោងកន្លះហ្នឹងបាទសូមជម្រាបលាបាទសូមអរគុណ